ទីនេះវិទ្យុផ្សាយប៉ុស្តិ៍ KTR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋកាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនាងខ្ញុំផល្និការួមជាមួយសាការីផ្សាយសម្លេងវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ400ខែមករាឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃសៅរ៍ទី21ខែធ្នូគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តារឿងរួមមានការចូលរួមធ្វើបាតកម្មគឺជាសិទ្ធិពលរដ្ឋដែលបានចូលរួមក្នុងវិស័យនយោបាយដែលមិនបានងាកចេញពីគោលការណ៍ប្រជាធិបតេយ្យស្របតាមច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងបទអត្ថាធិប្បាយនយោបាយជុំវិញអំពើពុករលួយជាកត្តាអសកម្មក្នុងការអភិវឌ្ឍនៅកម្ពុជាកិច្ចសម្ភាសជុំវិញការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាសភាកម្ពុជាមិនអាចនរណាមួយរំលាយដើម្បីធ្វើការបោះឆ្នោតឡើងវិញកិច្ចសម្ភាសស្ដីអំពីការខ្វះថវិកាបង់ថ្លៃមន្ទីរពេទ្យក្នុងខណៈដែលជួបប្រទះជំងឺដង្កាត់ម្ដងចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នាទីសប្បុរសធម៌ចាលំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានចាលោកអ្នកនាងស្ដាប់ជាទីមេត្រីលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យទៅបកស្រាយប្រាប់ប្រជាពលរដ្ឋនៅទីលានប្រជាធិបតេយ្យនៅថ្ងៃស្អែកនេះអំពីលទ្ធភាពនៃការរៀបចំបោះឆ្នោតឡើងវិញថ្លែងនៅចំពោះមុខបាតកោនៅរុស្ស៊ីថ្ងៃសុក្រម្សិលមិញលោកកឹមសុខាលើកឡើងថាការបោះឆ្នោតឡើងវិញពិតជាអាចទៅរួចព្រោះមានចែងនៅក្នុងច្បាប់មិនដោយការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេលោកកឹមសុខាបានបន្តថាប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់បកស្រាយឲ្យច្បាស់ឲ្យប្រជាពលរដ្ឋបានដឹងត្រូវចូលរួមមកបកស្រាយនៅទីលានប្រជាធិបតេយ្យនៅថ្ងៃស្អែកនេះពេលដែលប្រជាពលរដ្ឋប្រមាណជាង 70000 នាក់ចូលរួមនៅថ្ងៃសុក្រម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាការបោះឆ្នោតមិនអាចធ្វើទៅរួចទេព្រោះមិនមានច្បាប់ចែងនិងមិនមានការរំលាយសភាសម្រាប់អ្នកវិភាគនយោបាយបានលើកឡើងថាដោយសារតែរដ្ឋសភាបច្ចុប្បន្នជារដ្ឋសភាមិនស្របច្បាប់ព្រោះជារដ្ឋសភាឯកបកមិនបានតំណាងឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដូចនេះគេមិនចាំបាច់ចាប់អារម្មណ៍នោះទេហើយការបោះឆ្នោតឡើងវិញគេអាចធ្វើបានគ្រប់ពេលវេលាការចូលរួមធ្វើបាតកម្មគឺជាសិទ្ធិពលរដ្ឋដែលបានចូលរួមក្នុងវិស័យនយោបាយដែលមិនបានងាកចេញពីគោលការណ៍ប្រជាធិបតេយ្យស្របតាមច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងលោកសុខខោតៃសូមជូនព័ត៌មានពិស្ដាមេដឹកនាំគណៈបកសង្គ្រោះជាតិថ្ងៃទី20ខែធ្នូ2013នេះបញ្ជាក់ថាការចូលរួមធ្វើមហាបាតកម្មអហិង្សារបស់ប្រជាពលរដ្ឋក្នុងសង្គមប្រជាធិបតេយ្យគឺជាសិទ្ធិនយោបាយស្របច្បាប់របស់ពលរដ្ឋខ្មែរផ្ទុយពីការអះអាងបកកាន់អំណាចលើកឡើងថាជាការដើរខុសរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់រដ្ឋបានចែងប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានច្រានចោលការលើកឡើងនៃសម្ដីមេដឹកនាំគណៈបកប្រជាជនកម្ពុជាហើយបានចាត់ទុកការអះអាងនោះថាជាការលបឡាយដើម្បីបំភ័យដល់ទឹកចិត្តប្រជាពលរដ្ឋជាវីរៈបាតកោក្នុងការទាមទាររកយុត្តិធម៌ជុំវិញការបោះឆ្នោតកន្លងទៅលោកថាគណៈបកសង្គ្រោះជាតិបន្តធ្វើបាតកម្មដដែលដើម្បីជំរុញឲ្យមានការកែតម្រង់នីតិវិធីការបោះឆ្នោតនិងបោះឆ្នោតសាជាថ្មីបើទោះបីលោកហ៊ុនសែនមេដឹកនាំគណៈបកប្រជាជនកម្ពុជាអះអាងថាការបោះឆ្នោតឡើងវិញមិនត្រូវបានគេចែងក្នុងរដ្ឋធម្មនុញ្ញស្របតាមច្បាប់កម្ពុជារបស់រដ្ឋយ៉ាងណានោះប៉ុន្តែលោកសំរងស៊ីមេដឹកនាំគណៈបកសង្គ្រោះជាតិបានបញ្ជាក់យ៉ាងច្បាស់ថារដ្ឋធម្មនុញ្ញក៏មិនបានចែងនិងអនុញ្ញាតក្នុងមាត្រាច្បាប់ឲ្យគណៈបកប្រជាជនកម្ពុជាលួចបន្លំសន្លឹកឆ្នោតប្រជាពលរដ្ឋខ្មែរនោះដែរលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងថាសិទ្ធិតវ៉ាធ្វើបាតកម្មរបស់ពលរដ្ឋត្រូវបានគេចែងក្នុងរដ្ឋធម្មនុញ្ញនៃមាត្រាទី35ក្នុងវគ្គខ្ជាក់ខណ្ឌទី2ដូច្នេះប្រជាពលរដ្ឋខ្មែរគ្រប់រូបមានសិទ្ធិចូលរួមក្នុងជីវភាពនយោបាយយ៉ាងសកម្មលោកបន្តថារាល់សំណើរបស់ពលរដ្ឋត្រូវបានទទួលពិនិត្យនិងដោះស្រាយយ៉ាងហ្មត់ចត់ដោយស្ថាប័នរដ្ឋតែប្រសិនបើមេដឹកនាំគណៈបកប្រជាជនកម្ពុជាក្លាហានហ៊ានទទួលសំណើរបស់ពលរដ្ឋស្នើឲ្យមានការបោះឆ្នោតឡើងវិញនោះគណៈបកសង្គ្រោះជាតិស្វាគមន៍នៅទីលានប្រជាធិបតេយ្យលោកនេតសវណ្ណារាសមាជិកគណៈកម្មាធិការនយោបាយនិងជាប្រធាននាយកដ្ឋានសារព័ត៌មានគណៈបកសង្គ្រោះជាតិចាត់ទុកថាមេដឹកនាំគណៈបកប្រជាជនកម្ពុជារួមទាំងមន្ត្រីមួយចំនួនក្នុងជួររដ្ឋាភិបាលក្រោមឱវាទរបស់ខ្លួន
មេដឹកនាំគណៈបកប្រជាជនកម្ពុជារួមទាំងមន្ត្រីមួយចំនួនខ្លះក្នុងជួររដ្ឋាភិបាលក្រោមអាវ៉ាត់របស់ខ្លួនកំពុងយកច្បាប់រដ្ឋធម្មនុញ្ញមកលេងសើចលោកថាការមកបង្កើតនិងចោទថាគណៈបកសង្គ្រោះជាតិជាអ្នកធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញនោះគឺជាការលាបពណ៌ទាំងស្រុងមកលើគណៈបកសង្គ្រោះជាតិនៅគ្រាគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានយកច្បាប់រដ្ឋធម្មនុញ្ញមកលបឡាដើម្បីបង្កើតរដ្ឋាភិបាលឯកបកផ្ទុយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានចែងថាកម្ពុជាប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកគូបញ្ជាក់ថានៅក្នុងមាត្រាទី8ចំពុកទី2នៃច្បាប់រដ្ឋធម្មនុញ្ញបានចែងថារដ្ឋសភាក្តីនិងរដ្ឋាភិបាលក្តីអាចបង្កើតទៅបានលក្ខណៈមានការឯកភាពជាតិជាមុនសិនដូច្នេះមេដឹកនាំគណៈបកសង្គ្រោះជាតិនៅតែបញ្ជាក់ពីជំហរស្លាប់រស់ក្នុងការទាមទាររកយុត្តិធម៌ជូនប្រជាពលរដ្ឋខ្មែរប្រសិនបើគ្មានដំណោះស្រាយជាវិជ្ជមានណាមួយក្រុមអ្នកខ្លំមើលស្ថានភាពនយោបាយនៅកម្ពុជាចាត់ទុករដ្ឋាភិបាលឯកបកលោកហ៊ុនសែនបានកំពុងនឹងរំលោភរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរហើយដើរផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យទាំងស្រុងនៅកម្ពុជាខ្ញុំសខោតីរាយការណ៍ពីទីលានប្រជាធិបតេយ្យរាជធានីភ្នំពេញជាព័ត៌មាននៃនាងខ្ញុំជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះសួស្តីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានចា៎ជាពិសេសនាងខ្ញុំសូមគោរពបងប្អូនខ្មែរនៅក្រៅប្រទេសទាំងអស់ចា៎ដែលស្នេហាជាតិទាំងអស់ជាទីគោរពរាប់អានអស់លោកអ្នកបានស្ដាប់ឮថាវិទ្យុខ្មែរប៉ុស្តិ៍ត្រូវផ្អាកការផ្សាយនៅចុងខែ12នេះមានភាពងាយស្រួលក្នុងការផ្ញើថវិកាដើម្បីជួយឧបត្ថម្ភគាំទ្រទៅដល់ការផ្សាយចូលទៅក្នុងប្រទេសកម្ពុជារបស់វិទ្យុខ្មែរប៉ុស្តិ៍នោះលោកអ្នកអាចទំនាក់ទំនងជាមួយនាងខ្ញុំតាមរយៈលេខទូរស័ព្ទ562 728 89 72 562 827 89 72ចាស់នឹងមួយខ្សែទៀត562 810 41 62 562 810 41 62ចាស់ចំណែកលេខដៃអ្នកស្រីចាំសុជាតិ562 735 71 97 562 735 71 97ចាឲ្យនាងសូមបញ្ជាក់បន្តិចថាឲ្យលេខទូរស័ព្ទទាំង3ខ្សែនេះគឺនៅថ្ងៃនេះអ្នកស្រីច័ន្ទជាតិក៏បានកាន់ទាំងអស់ចាដោយសារថ្ងៃនេះនាងខ្ញុំមានបេសកកម្មមកដល់ប្រទេសកម្ពុជាហើយចាបងអស់លោកអ្នកផ្ញើតាមរយៈ Western Union ផ្ញើមកតាមឈ្មោះរបស់នាងខ្ញុំ Jamie Meek J A M I E ចាហ្នឹងឲ្យគឺ first name last name ខ្ញុំ M E A C A ផ្ញើមកនាងខ្ញុំនោះផ្ញើតាម Western Union ចាសូមដាក់ឲ្យ pay មក Cambodia ចាហើយចំណែក account number ឈ្មោះ bank Well Swago account number 520 489 25 99បញ្ជាក់ម្ដងទៀត520 4892599ចាចំណែកឲ្យបងប្អូនដែលនៅក្នុងសហរដ្ឋអាមេរិកអាច deposit លេខត្រឹមនឹងបានចាតែចំណែកបងប្អូនខ្មែរដែលនៅបារាំងកាណាដាជាពិសេសនៅប្រទេសអូស្ត្រាលីនោះ account number RAL number ហើយនិង address ទាំងអស់ហ្នឹងតាក់ទងជាមួយលោកធឿនរតនាចាដែលគាត់ជាតំណាងវិទ្យុខ្មែរប៉ុស្តិ៍ហើយជាមូលនិធិរបស់ខ្មែរប៉ុស្តិ៍នៅប្រទេសអូស្ត្រាលីនោះចាគឺគាត់មានទាំងអស់ហើយបើអស់លោកអ្នកអើយតំណែងនៅឯប្រទេសកាណាដាគឺតាក់ទងជាមួយលោកសុកសេវិនចាលេខទូរស័ព្ទរបស់គាត់514 573 1679 514 573 1679ចាចំណែកលោកធឿនរតនាលេខទូរស័ព្ទរបស់គាត់614 27 37 90 92បញ្ជាក់ម្ដងទៀត614 27 37 90 92ចាលេខទូរស័ព្ទដៃរបស់លោកធឿនរតនាចាហើយបើចង់តាក់ទងរបស់នាងខ្ញុំនៅប្រទេសកម្ពុជាតាមរយៈកញ្ញាមុនស៊ីមុនតាមរយៈលេខទូរស័ព្ទ012 35 83 89 012 35 83 89ចាសូមអរគុណហើយក៏សូមជម្រាបលាសូមជូ
ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទអត្ថាធិប្បាយនយោបាយរបស់លោកពេជ្រសវណ្ណជុំវិញអំពើពុករលួយជាកត្តាអសកម្មក្នុងការអភិវឌ្ឍនៅកម្ពុជាចាចង់ដឹងថាតើបទអត្ថាធិប្បាយនយោបាយរបស់លោកពេជ្រសវណ្ណមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅអំពើពុករលួយរបស់មន្ត្រីរាជការនៅក្នុងក្រសួងមន្ទីរអង្គភាពស្ថាប័នរដ្ឋនានាកំពុងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាមិនផុតឡើយព្រោះសូម្បីតែប្រជាពលរដ្ឋទៅធ្វើលិខិតស្នាមផ្សេងៗនៅសាលាឃុំសង្កាត់ក៏ត្រូវបានចំណាយលុយលើសេវាសាធារណៈតាមការកំណត់ដែរកត្តាទាំងអស់នេះហើយសបញ្ជាក់ថាមកពីមន្ត្រីរាជការពុំមានប្រាក់ខែសមរម្យសម្រាប់ដោះស្រាយជីវភាពប្រចាំថ្ងៃទើបពួកគេរកវិធីផ្សេងស្វែងរកប្រាក់ចំណូលដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃរបស់ខ្លួនដោយមិនខ្វល់ពីការរិះគន់អ្វីទាំងអស់ប្រសិនបើមន្ត្រីរាជការបច្ចុប្បន្ននេះមានជីវភាពធូរធារមានប្រាក់បៀវត្សសមរម្យអាចដោះស្រាយជីវភាពបានសមស្របដូចនៅក្នុងសម័យសង្គមរាស្ត្រនិយមគឺពុំមានមន្ត្រីរាជការណាប្រព្រឹត្តអំពើពុករលួយឡើយនៅពេលនោះអំពើពុករលួយនឹងមានការថយចុះជាមិនខានដូច្នេះទន្ទឹមនឹងមានការបង្កើតអង្គភាពប្រឆាំងអំពើពុករលួយដើម្បីអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយគឺរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវគិតគូរពីដំឡើងប្រាក់ខែដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទឲ្យបានសមរម្យជាមុនសិនដល់ពេលនោះអំពើពុករលួយនៅក្នុងក្រសួងមន្ទីរអង្គភាពនិងស្ថាប័នរដ្ឋប្រកាសជាថយចុះគួរឲ្យកត់សម្គាល់ព្រោះមន្ត្រីរាជការមិនខ្វាយខ្វល់អំពីជីវភាពរស់នៅរបស់ពួកគេដោយសពថ្ងៃនេះតទៅទៀតឡើយអ្នកវិភាគស្ថានភាពសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់មន្ត្រីរាជការនៅក្នុងប្រទេសកម្ពុជាបានវាយតម្លៃថាប្រសិនបើពួកគេមានប្រាក់ខែខ្ពស់រស់នៅបានសមរម្យគឺពួកគេមិនអាចប្រព្រឹត្តអំពើពុករលួយតាមរយៈទូនាទីឬតំណែងធំធ្វើឲ្យរដ្ឋបាត់បង់ប្រាក់ចំណូលរាប់រយរាប់ពាន់ដុល្លារក្នុងមួយឆ្នាំនោះទេប៉ុន្តែដោយសារមន្ត្រីរាជការគ្រូបង្រៀនទាហាននគរបាលតូចតាចបច្ចុប្បន្នមានជីវភាពក្រីក្រស្ទើរតែរកប្រាក់ដោះស្រាយជីវភាពប្រចាំថ្ងៃមិនបានផ្ទុយពីអ្នកមានតួនាទីនិងមុខតំណែងធំនោះទើបឲ្យអំពើពុករលួយមានលក្ខណៈជាប្រព័ន្ធតាំងពីលើរហូតដល់ក្រោមអាចនិយាយបានថាភាពខុសគ្នានេះបណ្ដាលមកពីការបែងចែកតួនាទីនៅក្នុងជួរមន្ត្រីរាជការផ្អែកទៅលើបកពួកនិយមគ្រួសារនិយមហើយការអនុវត្តច្បាប់នៅតែមានកម្រិតទើបអំពើពុករលួយរាលដាលកាន់តែខ្លាំងឡើងតូចស៊ីតាមតូចធំស៊ីតាមធំប្រជែងគ្នារស់ជាក់ស្ដែងអ្នកដែលមានខ្នងបង្អែកក្រាស់អាចធ្វើការងារបានច្រើនកន្លែងរកប្រាក់ចំណូលបានច្រើនរស់នៅដោយសុខស្រួលហើយពួកគេប្រព្រឹត្តអំពើពុករលួយដើម្បីផលប្រយោជន៍ខ្លួនច្រើនជាងបម្រើផលប្រយោជន៍ជាតិតាមការពិនិត្យជាក់ស្ដែងមន្ត្រីជាន់ខ្ពស់និងអ្នកកាន់អំណាចសំខាន់ភាគច្រើនប្រព្រឹត្តអំពើពុករលួយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិយ៉ាងមហាសាលអ្នកស្រាវជ្រាវបញ្ហាសង្គមនៅក្នុងប្រទេសកម្ពុជាបានលើកឡើងថាអ្វីដែលមន្ត្រីតូចតាចរស់នៅក្នុងជីវភាពដុនដាបស្ទើរតែគ្មានអង្គច្រកឆ្នាំងនោះគឺដោយសារតែមេដឹកនាំមិនយកចិត្តទុកដាក់លើកកម្ពស់ជីវភាពរស់នៅសម្រាប់មន្ត្រីរាជការដូចសម័យសង្គមរាស្ត្រនិយមប្រសិនបើមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់មានជីវភាពរស់នៅសមរម្យគឺអំពើពុករលួយមិនរាលដាលដូចសពថ្ងៃនេះទេព្រោះអ្នកដែលប្រព្រឹត្តអំពើពុករលួយគេចមិនផុតពីការផ្ដន្ទាទោសតាមច្បាប់ឡើយអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្លាយជាទម្លាប់ពិបាកកែប្រែព្រោះរដ្ឋាភិបាលពុំមានគោលនយោបាយច្បាស់លាស់នៅក្នុងការលុបបំបាត់អំពើពុករលួយរីឯច្បាប់ប្រឆាំងអំពើពុករលួយមានចន្លោះប្រហោងច្រើនដូចជាការតម្រូវឲ្យមន្ត្រីរាជការជាប់កាតព្វកិច្ចប្រកាសទ្រព្យសម្បត្តិជាសម្ងាត់លើសពីនេះទៅទៀតមន្ត្រីរាជការពុំមានសិទ្ធិបញ្ចេញមតិតាមរយៈវេទិកាសាធារណៈឬសមាជជាតិដូចសម័យសង្គមរាស្ត្រនិយមទេដោយហេតុនេះហើយទើបមន្ត្រីជាន់ខ្ពស់អាចធ្វើអ្វីៗស្រេចតែអំពើចិត្តមន្ត្រីរាជការមួយចំនួនបានលើកឡើងយោងតាមមាត្រាទី36នៃរដ្ឋធម្មនុញ្ញនៃច្បាប់កំពូលនៃព្រះរាជាណាចក្រកម្ពុជាបានផ្ដល់សិទ្ធិគ្រប់គ្រាន់ដល់មន្ត្រីរាជការដើម្បីតស៊ូជុំវិញការរកផលប្រយោជន៍ផ្សេងៗពីថ្នាក់ដឹកនាំស្ថាប័ននានាប៉ុន្តែច្បាប់ស្ដីអំពីសហលក្ខន្តិកៈមន្ត្រីរាជការដែលដាក់ឲ្យប្រើប្រាស់សពថ្ងៃនេះបែរជារាំងគប់សិទ្ធិមន្ត្រីរាជការដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញទៅវិញហេតុនេះហើយទើបមន្ត្រីជាន់ខ្ពស់មន្ត្រីដែលមានតួនាទីនិងបនស័ក្តិធំអាចធ្វើអ្វីៗតាមអំពើចិត្តដោយថ្នាក់ក្រោមកម្រហ៊ានតវ៉ាខ្លាំងណាស់
ក្រុមអ្នកវិភាគសង្គមបានលើកឡើងថាដើម្បីលុបបំបាត់អំពើពុករលួយនៅក្នុងស្ថាប័នរដ្ឋណាមួយគឺរដ្ឋាភិបាលត្រូវធ្វើឲ្យស្ថាប័ននោះក្លាយទៅជាស្ថាប័នដែលមានវិជ្ជាជីវៈធ្វើការងារបម្រើប្រទេសជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋពិតប្រាកដចំណូលចំណាយតាមស្ថាប័នរដ្ឋទាំងនោះត្រូវបានបញ្ជាក់នៅក្នុងបញ្ជីសេវាសាធារណៈឲ្យបានច្បាស់លាស់ហើយអ្នកប្រព្រឹត្តបំពានត្រូវប្រឈមនឹងចំណាត់ការតាមផ្លូវច្បាប់ក៏ប៉ុន្តែទន្ទឹមនឹងនេះការដំឡើងប្រាក់ខែដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទូទៅឲ្យបានសមរម្យស្របទៅតាមទំនិញនៅលើទីផ្សារជារឿងចាំបាច់ណាស់ដើម្បីឲ្យមន្ត្រីរាជការលែងខ្វល់ខ្វាយពីជីវភាពរស់នៅប្រចាំថ្ងៃដោយគិតគូរតែការងារបម្រើមាតុភូមិរបស់ខ្លួនមួយរយៈចុងក្រោយនេះអង្គភាពប្រឆាំងអំពើពុករលួយបានតម្រូវឲ្យមន្ត្រីរាជការដែលជាប់កាតព្វកិច្ចប្រកាសទ្រព្យសម្បត្តិបំពេញឯកសារប្រកាសទ្រព្យសម្បត្តិជាសម្ងាត់ដោយមិនអាចខកខានបានឡើយក៏ប៉ុន្តែក្រុមមន្ត្រីអង្គការក្រៅរដ្ឋាភិបាលដែលឃ្លាំមើលអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាពុំមានជំនឿថាការប្រកាសទ្រព្យសម្បត្តិរបស់មន្ត្រីរាជការធ្វើឲ្យអំពើពុករលួយថយចុះនោះទេព្រោះអ្នកខ្លះមានអំណាចនិងមានបនស័ក្តិធំជាងលោកអោបជំទាវដែលជាប្រធានអង្គភាពប្រឆាំងអំពើពុករលួយទៅទៀតកន្លងមកលោកអោបជំទាវធ្លាប់បានប្រកាសចាត់វិធានការលុបបំបាត់អំពើពុករលួយនៅថ្នាក់ឃុំសង្កាត់ប្រកបដោយប្រសិទ្ធភាពប៉ុន្តែរហូតមកដល់ពេលនេះអំពើពុករលួយថ្នាក់ឃុំសង្កាត់នៅតែកើតឡើងយ៉ាងដដែលព្រោះមន្ត្រីអាជ្ញាធរឃុំសង្កាត់ត្រូវរកវិធីសាស្ត្របែបយ៉ាងណាដើម្បីរកប្រាក់ចំណូលដោះស្រាយជីវភាពចំណែកឯការពន្យាពេលរបស់លោកអោបជំទាវនៅក្នុងការលុបបំបាត់អំពើពុករលួយតាមដងផ្លូវកំពុងតែคล้ายទៅជារឿងឥតន័យព្រោះជាក់ស្ដែងមន្ត្រីនគរបាលនៅក្នុងរាជធានីភ្នំពេញនៅសកម្មភាពចម្រិតយកលុយពីប្រជាពលរដ្ឋដូចជាចោលឆក់ចោលប្លន់ដដែលជាពិសេសមន្ត្រីនគរបាលខណ្ឌទួលគោកមានដូចជាអាជ្ញាធរផ្សារដើមគោនិងអាជ្ញាធរផ្សារនាគមាសនិងខណ្ឌពោធិ៍សែនជ័យកំពុងតែធ្វើអ្វីៗតាមទំនឹងចិត្តសរុបសេចក្តីមកតើតែមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទូទៅមានជីវភាពធូរធារសមរម្យទើបអាចលុបបំបាត់អំពើពុករលួយប្រកបដោយប្រសិទ្ធភាពប្រសិនបើមន្ត្រីរាជការតូចតាចនៅតែមានជីវភាពដុនដាបដូចសពថ្ងៃនេះអំពើពុករលួយនឹងរាលដាលកាន់តែធ្ងន់ឡើងជាមិនខានតាមការពិនិត្យជាក់ស្ដែងរដ្ឋាភិបាលពុំមានគោលនយោបាយលើកកម្ពស់ជីវភាពរស់នៅរបស់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទូទៅនោះទេហើយកំពុងតែរកវិធីសពបែបសពយ៉ាងដើម្បីដោះសារទប់ទល់នឹងពេលវេលាដែលមន្ត្រីរាជការតវ៉ាទាមទារដំឡើងប្រាក់ខែឲ្យបានសមរម្យដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃមានតែគណៈបកសង្គ្រោះជាតិដែលមានលោកសំរងស៊ីជាប្រធាននិងលោកកឹមសុខាជាអនុប្រធានប៉ុណ្ណោះទេដែលមានគោលនយោបាយច្បាស់លាស់នៅក្នុងការលើកកម្ពស់ជីវភាពរស់នៅរបស់មន្ត្រីរាជការកម្មករកម្មការិនីគ្រូបង្រៀនទាហាននគរបាលនិងពលរដ្ឋទូទៅឲ្យបានសមរម្យក្រោយពេលដែលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតដឹកនាំប្រទេសជាតិក្នុងការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013ខាងមុខឆាប់នេះហេតុនេះហើយដើម្បីឲ្យជីវភាពធូរធារជាងមន្ត្រីរាជការគ្រូបង្រៀនទាហាននគរបាលនិងប្រជាពលរដ្ឋទូទាំងប្រទេសត្រូវបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិទាំងអស់គ្នាដើម្បីឲ្យគណៈបកសង្គ្រោះជាតិអនុវត្តទៅតាមគោលនយោបាយរបស់ខ្លួននៅក្នុងគោលបំណងឲ្យប្រទេសជាតិមានការរីកចម្រើនដោយប្រទេសជិតខាងនិងប្រទេសនៅក្នុងតំបន់មិនជំពាក់បំណុលបរទេសចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាររបស់អ្នកស្រីច័ន្ទសុជាតិនាយិកាស្ដីទីរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលគាត់បានសាកសួរដេញដោលទៅលោកបណ្ឌិតសូណារ៉ូដែលជាអតីតជំនួយការផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាសភាកម្ពុជាមិនអាចនរណាមួយរំលាយដើម្បីធ្វើការបោះឆ្នោតឡើងវិញទេចាចង់ដឹងថាតើកិច្ចសម្ភាររបស់អ្នកស្រីច័ន្ទសុជាតិពីសហរដ្ឋអាមេរិកមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅសួស្តីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីចាស់ថ្ងៃនេះនាងខ្ញុំច័ន្ទសុជាតិនាយិកាស្ដីទីវិទ្យុខ្មែរប៉ុស្តិ៍មានកិត្តិយសណាស់បានជួបធ្វើសម្ភារជាមួយលោកបណ្ឌិតសូណារ៉ូអតីតជំនួយការផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ1997រហូតដល់ឆ្នាំ2004កន្លងមកនេះចាហើយដែលពេលឥឡូវលោកបានអញ្ជើញមកដល់សហរដ្ឋអាមេរិកនេះប្រិមិត្តជាទីគោរពតទៅនេះសូមអញ្ជើញបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសស្ដាប់នៅកិច្ចសម្ភាសន៍រវាងនាងខ្ញុំនិងលោកបណ្ឌិតសូណារ៉ូ
ដែលជាកិច្ចសម្ភាសប្រតិកម្មរបស់លោកបណ្ឌិតឆ្លើយតបនឹងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានមានប្រសាសន៍នៅវិមានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាព្រឹកថ្ងៃទី20ខែធ្នូនេះចា៎ជាបឋមនាងខ្ញុំសូមជម្រាបសួរលោកបណ្ឌិតបាទជំរាបសួរអ្នកស្រីច័ន្ទសុជាតិនាយិកាស្ដីទីនៃវិទ្យុខ្មែរប៉ុស្តិ៍បាទចាសូមអរគុណលោកចានៅព្រឹកថ្ងៃទី20ធ្នូនេះនាងខ្ញុំបានស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងបន្ទាប់ពីកិច្ចប្រជុំនៅរដ្ឋសភាជាតិហ្នឹងលោកបានមានប្រសាសន៍ប្រតិកម្មចំពោះការទាមទាររបស់គណៈបកសង្គ្រោះជាតិឲ្យមានការបោះឆ្នោតឡើងវិញចាលោកហ៊ុនសែនហ្នឹងបាននិយាយថាមិនអាចបោះឆ្នោតឡើងវិញបានទេព្រោះគាត់នឹងឆ្លើយថាអត់មានច្បាប់រំលាយសភាទេតើលោកបណ្ឌិតយល់ថាមានច្បាប់រំលាយសភាដែរឬទេចាសូមលោកបណ្ឌិតជួយមានប្រសាសន៍សូមថ្លែងអំណរគុណហើយសូមគោរពចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីនឹករលឹកដែលខ្ញុំបាទយូរហើយមិនបានចេញមកសម្ភាសហើយខ្ញុំបាទបានឮសម្ដីរបស់លោកនាយករដ្ឋមន្ត្រីនិយាយដូច្នេះហើយគាត់ក៏ខានចេញមុខមកយូរហើយអញ្ចឹងហើយខ្ញុំឃើញថាពេលដែលគាត់ចេញមុខសំលមមនៅខ្ញុំក៏ត្រូវចេញមុខដែរពីព្រោះខ្ញុំជាអតីតជំនួយការផ្ទាល់ដែលធ្វើការផ្ទាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីយូរឆ្នាំខ្ញុំបានដឹងអំពីកិច្ចការក៏ដូចជាវិធីសាស្ត្រនៃការធ្វើការរបស់គាត់អញ្ចឹងថ្ងៃនេះខ្ញុំសូមការអនុញ្ញាតដើម្បីឆ្លើយតបចំពោះបញ្ហានេះហើយចំពោះសំណួរទី1ដែលលោកនាយករដ្ឋមន្ត្រីនិយាយថាมันមានច្បាប់រំលាយរដ្ឋសភាទេអញ្ចឹងតើវាពិតដែរឬទេជាការពិតណាស់លោកនាយករដ្ឋមន្ត្រីគាត់បានលើកឡើងនៅមាត្រាទី78នៃរដ្ឋធម្មនុញ្ញដែលគាត់និយាយអំពីថាអត់មានច្បាប់រំលាយសភាតែតាមពិតគាត់ក៏បានលើកឡើងដែរគឺរដ្ឋសភាអាចរំលាយបានក្នុងករណីដែលរដ្ឋាភិបាលទៅរំលាយ2ដងក្នុង12ខែអញ្ចឹងមានន័យថាបើ2ដងក្នុង12ខែគឺរដ្ឋសភានោះអាចរលាយទៅវិញបានហើយអញ្ចឹងហើយយើងត្រូវយល់ថាបើសិនជាឧទាហរណ៍ថ្ងៃស្អែកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់រំលាយរដ្ឋាភិបាលម្ដងហើយមួយខែក្រោយក៏បង្កើតរដ្ឋាភិបាលមួយទៀតហើយរួចហើយអ្នកណាដឹកនាំរដ្ឋាភិបាលហើយរំលាយរដ្ឋាភិបាលនឹងចោលម្ដងទៀតអាចបោះឆ្នោតបានអញ្ចឹងមិនមែនថាមិនមានច្រកចេញទេឲ្យតែមានឆន្ទៈនយោបាយពិតប្រាកដគោរពឆន្ទៈរបស់ប្រជាពលរដ្ឋដែលកំពុងតែទាមទារឲ្យមានការបោះឆ្នោតឡើងវិញនេះគឺថានៅតែធ្វើបានដំណោះស្រាយនេះគឺនៅតែធ្វើបានក៏ប៉ុន្តែយើងបានទទួលចម្លើយយ៉ាងគេហៅថាមឹងម៉ាត់ផងបណ្ដាយ៉ាងដូចថាគំរោះគំរើយរបស់លោកនាយករដ្ឋមន្ត្រីផងថាគាត់បញ្ចុះចេញជាដាច់ខាតនេះរឿងនេះធ្ងន់ធ្ងរណាស់ហើយរួចហើយការបោះឆ្នោតដែលគណៈបកសង្គ្រោះជាតិកំពុងតែទាមទារបោះឆ្នោតឡើងវិញនេះអាចធ្វើទៅបានលុះត្រាតែមានឆន្ទៈរបស់លោកនាយករដ្ឋមន្ត្រីនឹងក្នុងការទទួលស្គាល់អំពីការប្រតិកម្មក៏ដូចជាការកំហឹងរបស់ប្រជាពលរដ្ឋនឹងឡើងដល់កម្រិតមួយដែលគាត់មិនអាចឆ្លើយចំពោះសំណួរនេះងាយដូចដែលគាត់ឆ្លើយបែបនេះទេបាទចាសូមអរគុណលោកបណ្ឌិតប៉ុន្តែឥឡូវនេះប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបន្តទៀតហ្នឹងគឺគាត់បញ្ជាក់ហើយថាគាត់នឹងមិនចោះចេញទេព្រោះគាត់នឹងមិនមានកំហុសចាចំណុចនេះសូមឲ្យលោកបណ្ឌិតបំភ្លឺពីការឆ្លើយរបស់គាត់ថាគាត់គ្មានកំហុសនេះផងតើគាត់មានឬក៏មិនមានចាខ្ញុំសូមការអនុញ្ញាតបន្ថែមបន្តិចចំពោះចំណុចដែលថារំលាយរដ្ឋសភានេះតាមរដ្ឋធម្មនុញ្ញដែលលោកហ៊ុនសែនមិនបានអានបន្ថែមទេគឺថាមាត្រា78ត្រង់វគ្គខណ្ឌទី3បាននិយាយថាបន្ទាប់ពីព្រះមហាក្សត្ររំលាយរដ្ឋសភាការបោះឆ្នោតដើម្បីជ្រើសរើសរដ្ឋសភាថ្មីនឹងប្រព្រឹត្តទៅក្នុងរយៈពេល60ថ្ងៃយ៉ាងយូរចាប់តាំងពីថ្ងៃរំលាយរដ្ឋសភាហើយក្នុងរយៈពេលនេះរដ្ឋាភិបាលមានតែភារកិច្ចដឹកនាំការងារប្រចាំថ្ងៃតែប៉ុណ្ណោះអញ្ចឹងមានន័យថា60ថ្ងៃបន្ទាប់រដ្ឋសភារំលាយតែលោកនាយករដ្ឋមន្ត្រីគាត់នៅនិយាយថាអត់មានយន្តការណាដើម្បីរំលាយសភាបានមានយន្តការហ្នឹងគឺ60ថ្ងៃបន្ទាប់ពីរដ្ឋសភារំលាយត្រូវតែរដ្ឋាភិបាលរៀបចំការបោះឆ្នោតឲ្យបានអញ្ចឹង2ខែបន្ទាប់ពីហ្នឹងអញ្ចឹងវាជាការមួយដែលរដ្ឋធម្មនុញ្ញចែងច្បាស់ណាស់មិនមែនថាមិនមានការអាចរំលាយរដ្ឋសភាបានដោយគាត់និយាយនោះទេគាត់និយាយតែឃ្លាណាដែលចំណេញនយោបាយរបស់គាត់បាទហើយដល់នយោបាយដែលនេះគាត់លាក់ប៉ុន្តែមិនអាចលាក់បានទេព្រោះរដ្ឋធម្មនុញ្ញនៅតែជារដ្ឋធម្មនុញ្ញចំណុចមួយទៀតនិយាយពីថាគាត់មិនអាចចុះចេញបានទេព្រោះគាត់អត់មានកំហុសប្រជាជនខ្មែរស្ដាប់ពាក្យនេះគឺថាមិនអាចទទួលយកបានកំហុសធ្ងន់ណាស់ច្រើនណាស់
ហើយគោដូចជាភ្នំរួចហើយថាអត់មានកំហុសគឺថាមិនអាចទទួលយកបានឥឡូវខ្ញុំលើកតែកំហុសតែមួយទេក៏អាចធ្វើឲ្យគាត់ចុះពីតំណែងនៅថ្ងៃស្អែកនឹងក៏បានគឺកំហុសកម្ពុជាយើងតាំងពីប្រទេសមួយដែលមិនមានពុករលួយតទៅសោះឆ្នាំ79ក្រុមការដឹកនាំរបស់គាត់ហ្នឹងឥឡូវនេះក្រោយរយៈពេលជាង30ឆ្នាំខ្លាយជាប្រទេសលំដាប់លេខ1ពុករលួយប្រចាំតំបន់អាស៊ីអាគ្នេយ៍គួរឲ្យអៀនខ្មាស់ប៉ុណ្ណឹងហើយនៅតែថាមិនមានកំហុសទៀតសម្រាប់នេះគឺថាបើប្រទេសដទៃទៀតគេអាចទម្លាក់ដោយសារដូររដ្ឋាភិបាលជាប្រចាំអញ្ចឹងគេអាចទម្លាក់ទៅរដ្ឋាភិបាលមុនថាកំហុសពុករលួយមកពីរដ្ឋាភិបាលមុនតែនៅកម្ពុជា30ឆ្នាំរដ្ឋាភិបាលមានតែមួយគឺលោកហ៊ុនសែនគឺចេះកំហុសទាំងអស់ទៅតែលើលោកហ៊ុនសែនហ្នឹងគាត់តែកំហុសនឹងមួយនៅមានកំហុសច្រើនទៀតឧទាហរណ៍ការកាប់បំផ្លាញព្រៃឈើរៀលដាល់ខ្ទេចខ្ទីអស់ហើយឈើខ្មែរឡើងចេញមកគ្រប់ច្រកទាំងអស់ឈើដែលល្អព្រៃឈើហ្នឹងនៅសល់តែហើយដែលធ្វើរវារហោស្ថានយ៉ាងនេះហើយនឹងមិនមែនជាកំហុសទេហើយគាត់ទទួលស្គាល់អំពីកំហុសនៃការកាប់ព្រៃឈើហ្នឹងក៏គាត់ទទួលកំហុសអំពីការធ្វើរហូតដល់គាត់ថាអាចកាត់កគាត់អីទៀតបើមិនជាគាត់ទៅបង្ក្រាបការព្រៃឈើមិនបានណាបាទយើងធ្លាប់លឺហើយកំហុសអីទៀតរឿងធនធានមួយឆាជាតិក៏តិចទីណាហើយបញ្ហារ៉ែដីរ៉ែការរំលោភដីធ្លីការធ្វើបាបប្រជាពលរដ្ឋឬការរំលោភសិទ្ធិមនុស្សកីឡាឧទាហរណ៍រីករាលដាលគ្រប់បែបយ៉ាងទាំងអស់ហើយបញ្ហាអន្តោប្រវេសន៍ហូរចូលយ៉ាងច្រើនបញ្ហាព្រំដែនបាត់បង់ទឹកដីដោះស្រាយមិនបានល្អហើយបញ្ហាច្រើនណាស់ហើយចុះតែជាកំហុសយុទ្ធសាស្ត្រមិនមែនជាកំហុសតូចតាចហៅថាអាចអនុគ្រោះបានទេហើយរួចហើយនៅតលបញ្ហាមួយចំនួនទៀតឧទាហរណ៍ដូចជារឿងប្រាក់ខែ30ឆ្នាំហើយនៅតែស៊ីប្រាក់ខែអត់ឃ្លានហ្នឹងអាហ្នឹងក៏កំហុសធ្ងន់ដែរព្រោះមេដឹកនាំប្រទេសធ្វើជំរុញឲ្យមានការរីកចម្រើនត្រូវតែគិតគូរហើយបញ្ហាគុណភាពអប់រំបញ្ហាសេវាសុខាភិបាលអន់ខ្សោយយកតែមែនទែនបញ្ហាសុខភាពអនាម័យម្ហូបអាហារចំណីអីណាគ្រប់បែបយ៉ាងដែលប្រជាពលរដ្ឋបានច្រើនកំហុសច្រើនណាស់ហើយឥឡូវនេះប្រទេសកម្ពុជាមិនមែនជារដ្ឋបាលសាធារណៈទេវាជារដ្ឋបាលគ្រួសារណៈរដ្ឋាភិបាលពុករលួយគិតតែបំរើសេវាតែខ្លួនឯងយកអំណាចរបស់រដ្ឋដើម្បីបំរើកិច្ចការប្រយោជន៍គ្រួសារនិងក្រុមបព្វពួកនិយមមិនមែនបំរើសាធារណៈទេអានោះគឺជាកំហុសយុទ្ធសាស្ត្រត្រូវតែដូរជាដាច់ខាតដូច្នេះលោកថាលោកអត់មានកំហុសខ្ញុំអត់យល់ទេអត់យល់កន្លែងណាអត់យល់ដោយសារលោកមានកំហុសហ្នឹងហើយបើខ្ញុំមានការឈឺចាប់ហើយខ្ញុំចេញមកដល់សប្តាហ៍ថ្ងៃនេះហើយលោកថាលោកអត់មានកំហុសទៀតចាសូមឲ្យលោកជួយបន្ថែមដូចជាកោះអីអញ្ចឹងដីតាមសមុទ្រតាមអីហ្នឹងលោកយ៉ាងគិតយ៉ាងម៉េចដូចជាបញ្ហាកោះខាងព្រំដែនដូចជាកោះហើយនៅភ្នំអីចាបាទដូចជាបញ្ហាកោះត្រល់ជាដើមអញ្ចឹងថាលោកហ៊ុនសែនហ្នឹងហើយជាអ្នកចុះហត្ថលេខាអំពីការកាត់បញ្ហាកោះត្រល់ហ្នឹងទៅឲ្យប្រទេសវៀតណាមហើយក៏ដូចជាមានបញ្ហាមួយចំនួនបញ្ហាដាញ់ទឹកមួយចំនួនទៀតឥឡូវនេះបើសិនជាគាត់មានបញ្ហាហៅថាភ្នាក់រលឹកគាត់ត្រូវតែបង្កើតជាក្រុមគណៈកម្មការឯករាជ្យដែលមានអ្នកជំនាញឯកទេសស្នេហាជាតិពិតប្រាកដនឹងឲ្យគេចូលរួមដើម្បីធ្វើសំណើទៅតុលាការយុត្តិធម៌អន្តរជាតិដើម្បីធ្វើការដោះស្រាយបញ្ហានឹងឲ្យដូចជាបញ្ហាប្រាសាទព្រះវិហារបាទអញ្ចឹងហើយមិនមែនថាអត់មានកំហុសទេកំហុសច្រើនយកតែមែនទេមិនអាចនិយាយថាអត់មានកំហុសទេបាទចាសូមអរគុណតែនាងខ្ញុំសូមលោកបណ្ឌិតជួយបំភ្លឺបន្តត្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគាត់និយាយថាការចុះចេញពីតំណែងរបស់ខ្ញុំមិនមែនជាការចង់បានរបស់អ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាទេនឹងគ្រប់គ្រងខ្ញុំនោះទេចាកន្លែងនេះសូមឲ្យលោកបណ្ឌិតជួយបំភ្លឺពីបញ្ហានេះផងចាព្រោះគាត់ឡើងគឺឡើងតាមរដ្ឋធម្មនុញ្ញហើយបើថាចុះនោះគាត់ចុះនឹងក៏ចុះតាមរដ្ឋធម្មនុញ្ញដែរចំណុចនេះសូមលោកបណ្ឌិតជួយបំភ្លឺបន្តផងចាសូមអរគុណហើយលោកថាការដែលចុះចេញពីតំណែងនេះទាមទារតែពួកប្រឆាំងជាអ្នកទាមទារសំណែកអ្នកគ្រប់គ្រងគណៈបកប្រជាជនអ្នកគ្រប់គ្រងរូបគាត់នឹងមិនមានការជំទាស់ឲ្យគាត់នៅកាន់តំណែងបន្តទេគាត់មានប្រសាសន៍នេះអត់ត្រឹមត្រូវទេមានសមាជិកគណៈបកប្រជាជនយ៉ាងច្រើនឥឡូវនេះកំពុងតែលាក់មុខតែគេបានបោះឆ្នោតគ្រប់គ្រងគណៈបកសង្គ្រោះជាតិចឹងហើយខ្ញុំត្រូវឲ្យលោកយល់ថាបើសិនជាតាមបញ្ជីគណៈបកប្រជាជនដែលមានសមាជិកគណៈបកជាង5លានអ្នកនោះតែដល់ពេលបោះឆ្នោតដែលបន្ទាប់ពីលួចបន្លំហើយបំពងសម្លេងគ្រប់បែបយ៉ាងនៅសល់តែ3លាន2សែនអ្នកអញ្ចឹងបាត់ជាង7 2លានអ្នក
ចឹងមិនមែនថាពួកសមាជិកគណៈបកប្រជាជននឹងបោះឆ្នោតគ្រប់គ្រងលោកទាំងអស់ទេហើយម្យ៉ាងទៀតសូមជាក់ស្ដែងគឺឧទាហរណ៍បាទដូចរូបខ្ញុំនេះខ្ញុំអតីតជំនួយការរបស់លោកហ៊ុនសែនណាហើយខ្ញុំក៏ជាអតីតអ្នកគ្រប់គ្រងពេញទំហឹងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជា4អាណត្តិកន្លងមកហើយខ្ញុំងាកមកគ្រប់គ្រងចលនាសង្គ្រោះជាតិនេះគឺព្រោះថាខ្ញុំឃើញមានកំហុសច្រើនពេកនៅក្នុងកិច្ចការរបស់លោកចឹងហើយបើខ្ញុំថាมันអាចនិយាយថាអត់មានអ្នកគ្រប់គ្រងគណៈបកប្រជាជនមកគ្រប់គ្រងឲ្យគាត់បន្តតំណែងនោះទេហើយលោកមានប្រសាសន៍ថាឡើងតាមរដ្ឋធម្មនុញ្ញហើយក៏ចុះតាមរដ្ឋធម្មនុញ្ញខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ថារដ្ឋសភាបច្ចុប្បន្នគឺជារដ្ឋសភាឯកបកមិនគ្រប់ទឹកហើយឡើងរដ្ឋធម្មនុញ្ញយ៉ាងម៉េចរដ្ឋធម្មនុញ្ញចែងថាត្រូវតែបោះឆ្នោតដោយសម្ងាត់ដើម្បីបង្កើតរដ្ឋាភិបាលតែលោកទៅជាជ្រើសរើសយកការបោះឆ្នោតដោយកញ្ចប់ហើយដោយលើកដៃដោយជាចំហពីព្រោះលោកខ្លាចអត់ហ៊ានបោះឆ្នោតសម្ងាត់ទេដើម្បីទុកចិត្តរដ្ឋាភិបាលបោះឆ្នោតដោយកញ្ចប់នេះគឺជាការធ្វើរដ្ឋបហារដ្ឋធម្មនុញ្ញរដ្ឋឆ្នោតកញ្ចប់គេអនុញ្ញាតតែក្នុងករណីមួយគត់គឺករណីមានការកាំងស្ទះនយោបាយដូច2003ចឹងកាំងស្ទះរហូតដល់2004មួយឆ្នាំកាំងស្ទះមួយឆ្នាំបានគេឲ្យបោះឆ្នោតជាកញ្ចប់តែអានេះអត់មានកាំងស្ទះទេរដ្ឋសភាប្រជុំថ្ងៃនេះថ្ងៃស្អែកឡើងបោះឆ្នោតរដ្ឋសភាឬរដ្ឋាភិបាលចឹងហើយអត់មានកាំងស្ទះក្នុងមួយថ្ងៃក៏មិនមានស្ទះផងគ្រាន់តែមានបាតកម្មពីក្រៅតែអត់មានស្ទះអីដំណើរនយោបាយតែយើងទៅជារើសការបោះឆ្នោតដោយកញ្ចប់អញ្ចឹងគឺជាការធ្វើរដ្ឋបហារដ្ឋធម្មនុញ្ញហើយវាក៏ជាការដែលយើងយល់ថាឡើងដោយខុសរដ្ឋធម្មនុញ្ញអញ្ចឹងបើឡើងខុសរដ្ឋធម្មនុញ្ញចុះក៏ត្រូវខុសរដ្ឋធម្មនុញ្ញដែរមិនមែនឡើងតាមរដ្ឋធម្មនុញ្ញចុះរដ្ឋធម្មនុញ្ញទេហើយរដ្ឋធម្មនុញ្ញក៏បើកផ្លូវឲ្យនាយករដ្ឋមន្ត្រីចុះដែរបើលោកហ៊ុនសែនស្អែកប្រកាសលាចុះពីតំណែងភ្លាមរដ្ឋាភិបាលនឹងអាលាយភ្លាមហ្នឹងមិនមែនថាមិនអាលាយណាអញ្ចឹងហើយគ្រាន់តែថាដោយសារគាត់មានអ្នកគាត់នៅតែចចេះក្នុងការបន្តក្រាញអំណាចទេតាដែលធ្វើឲ្យបញ្ហាវារាំងស្ទះដល់រាល់ថ្ងៃហ្នឹងបាទចាចំពោះការចុះនេះដែរខ្ញុំក៏សូមបញ្ជាក់ថាជាបទពិសោធន៍នៅបណ្ដាប្រទេសទាំងអស់ខ្ញុំបានចងក្រងទៅការចុះចេញពីតំណែងរបស់មេដឹកនាំដែលកាន់អំណាចយូរពាក្យយូរនេះមានន័យថាជាង20ឆ្នាំ25ឆ្នាំ30ឆ្នាំឡើងទៅគឺយូរហើយលោកហ៊ុនសែនឥឡូវចូលដល់ជិត30ឆ្នាំខ្វះតែប្រមាណខែទេ30ឆ្នាំហើយដែលជានាយករដ្ឋមន្ត្រីហើយបើគិតពីរដ្ឋមន្ត្រីការបរទេសទៀតគាត់ចូលទៅដល់35 36ឆ្នាំហើយអញ្ចឹងហើយយូរណាស់អ្នកកាន់អំណាចយូរចុះមាន4ប្រភេទបាទចុះទី1គឺចុះដោយកិត្តិយសនិងសេចក្តីសុខសាន្តអាហ្នឹងវាមានគំរូគឺនាយករដ្ឋមន្ត្រីលោកលីកុងយូគាត់កាន់តំណែងបាន30ឆ្នាំហើយគាត់ឃើញថាមិនអាចកាន់តទៅទៀតទោះបីគេនៅស្រឡាញ់គាត់ជាបិតាយើងដឹងហើយលីកុងយូររហូតដល់ថ្ងៃប្រជាជននៅស្រឡាញ់ទោះបីគាត់ចុះពីតំណែងចុង20ឆ្នាំហើយនោះតែគាត់នៅតែស្ម័គ្រចិត្តចុះព្រោះគាត់ដឹងថានិន្នាការមនុស្សយើងមិនអាចទទួលអ្នកណាដដែលជាដដែលចឹងបោះទៀតទេចឹងគាត់ស្ម័គ្រចិត្តចុះដោយសុខសាន្តហើយដោយក្នុងកិត្តិយសក្នុងរឿងនេះមានលោកមហាធាមួយទៀតដែរមហាធាមហាម៉ាត់ក៏កាន់តំណែងជាង20ឆ្នាំនៅប្រទេសម៉ាឡេស៊ីគឺអញ្ចឹងហើយគាត់ក៏ចុះក្នុងកិត្តិយសសុខសាន្តឥឡូវថ្ងៃនេះគាត់មានសេចក្តីសុខរបស់ក្នុងជីវិតរបស់គាត់ការចុះចេញតំណែងទី2គឺប្រភេទទី2គឺប្រភេទចុះហើយជាប់គុកមានដូចជាលោកប្រធានាធិបតីមូបារ៉ាក់នៅប្រទេសអេស៊ីបថ្មីនេះកាន់តំណែង30ឆ្នាំរួចហើយត្រូវប្រជាជនបះបោឡើងទៅក៏បានបង្ខំឲ្យចុះពីតំណែងទៅឥឡូវជាប់គុកដល់រាល់ថ្ងៃនេះហើយមិនគុកធ្ងន់ធ្ងរទោសធ្ងន់ធ្ងរអានឹងគំរូនៅអេស៊ីបបើថានៅអេស៊ីបខាងឆ្ងាយចុះឥឡូវនៅជិតស្រុកខ្មែរយើងគឺគំរូប្រធានាធិបតីស៊ូហាតូឆ្នាំ1998បន្ទាប់ពីកាន់តំណែងបាន32ឆ្នាំគាត់ត្រូវចុះពីតំណែងហើយត្រូវជាប់ឃុំខ្លួននៅក្នុងផ្ទះសូម្បីកាទៀវក៏បានស៊ីផងទោះបីជាមានលុយរហូតដល់35,000 លានដុល្លារច្រើនណាស់មហាគ្រួសារស៊ូហាតូមានលុយច្រើនណាស់ដែលតាមទស្សនវិស័យពិភពលោកគេនិយាយគឺថា35,000 លានដុល្លារប៉ុណ្ណឹងហើយទៅរកកាទៀវញ៉ាំមិនបានផងត្រូវឃុំខ្លួននៅក្នុងផ្ទះអានឹងប្រភេទចុះពីតំណែងទី2ប្រភេទចុះពីតំណែងទី3របស់អ្នកកាន់អំណាចយូរគឺបន្ទាប់ពីចុះតំណែងហើយរត់ចោលស្រុកត្រូវតែរត់ចោលស្រុកហើយមិនអាចត្រឡប់មកស្រុករហូតដល់ស្លាប់នៅលើទឹកដីគេទៀតឧទាហរណ៍ជាក់ស្ដែងគឺប្រធានាធិបតីម៉ាកូសរបស់ប្រទេសហ្វីលីពីនបន្ទាប់ពីត្រូវប្រជាជនបង្ខំបដិវត្ត The People Power ខោកឡើងហើយគាត់ទៅភៀសខ្លួនទៅសហរដ្ឋអាមេរិកស្លាប់នៅលើដីអាមេរិកតែម្ដងមិនអាចត្រឡប់ទៅស្រុកបានហើយថ្មីនេះនៅប្រទេសយេម៉ែនអញ្ចឹងដែរគឺលោកប្រធានាធិបតី Ben Ali ណាគាត់ក៏ត្រូវភៀសខ្លួនរត់ចោលស្រុករហូតដល់ថ្ងៃក៏មិនទាន់បានចូលស្រុកវិញទេដោយសារអីដោយសារប្រជាជននៅមានកំហឹងជាមួយនឹងរបបកាន់អំណាចយូរផ្ដាច់ការនឹងឯងចំណែកការចុះចេញទី4ហើយអាក្រក់បំផុតគឺចុះចេញរបស់មេដឹកនាំដែលថាយូរឆ្នាំហ្នឹងហើយប្រជាជនមានកំហឹងខ្លាំងហ្នឹងគឺចុះហើយ
ហើយត្រូវស្លាប់យ៉ាងអាណោចអាធំហើយចុកដល់ស្លាប់អាណោចអាធំហ្នឹងគឺយើងមើលគំរូគឺប្រទេសលីប៊ីហ្នឹងហើយលោក Gaddafi អ្នកណាខ្លាំងជាង Gaddafi ដើមអ្នកណាខ្លាំងជាងនៅក្នុងប្រទេសគាត់អត់មានច្បាប់ទេមាត់គាត់និយាយគឺជាច្បាប់គេចែងទៅជាច្បាប់ណាអញ្ចឹងហើយប៉ុណ្្នឹងហើយដល់ថ្ងៃ Gaddafi ស្លាប់រោគតែដីកប់មិនបានរោគតែពួននៅក្រមលូណាហ្នឹងហើយរួចហើយគំរូមួយទៀតគឺដូចសាដាមហ៊ូសេនអញ្ចឹងកាន់អំណាចយូរអ្នកស្រីឃើញហើយកាន់អំណាចយូររួចហើយចុះទៅត្រូវគេជួកសម្លាប់ខ្លួនអញ្ចឹងហើយមានគំរូច្រើនណាស់សម្រាប់លោកហ៊ុនសែនលោកគាត់ចូលចំណាត់ថ្នាក់អ្នកកាន់អំណាចយូរហើយអញ្ចឹងហើយគាត់ត្រូវមើលគំរូទាំង4ប្រភេទហ្នឹងចុះដោយសុកសានចុះដោយជាប់គុកចុះដោយរត់ចោលស្រុកគឺចុះដោយស្លាប់យ៉ាងវេទនាអញ្ចឹងគាត់រើសទៅឥឡូវនេះគាត់ថាគាត់បញ្ចុះចេញបានអញ្ចឹងហើយគាត់រើសក្នុង4ហ្នឹងទៅគ្មានអ្នកណារើសឲ្យគាត់ទេវាសនាគាត់ទៅលើគាត់ហើយក៏ប៉ុន្តែម៉ោងនេះវាសនាគាត់មិនមែនសម្រេចលើគាត់ទេប្រជាពលរដ្ឋខ្មែរកំពុងមានកំហឹងច្រើនគង់តែងើបឡើងយ៉ាងខ្លាំងក្លាយ៉ាងនេះអញ្ចឹងគាត់ត្រូវតែរើសជំរើសពិសេសគឺថាខ្ញុំនៅតែអំពាវនាវឲ្យអំពាវនាវទៀតឲ្យគាត់មើលគំរូទី1គឺចុះដោយដូចលោកលីខនយូលោកមហាធាហើយខ្ញុំបើសិនជាគាត់ស្ម័គ្រចិត្តចុះដោយត្រជាក់ត្រជុំអញ្ចឹងក៏ប្រជារាស្ត្រខ្មែរមិនកំណាញ់ក្នុងការធ្វើច្បាប់មួយបីលើកលែងនៅកំហុសទាំងឡាយរបស់គាត់ពីអតីតកាលដើម្បីយើងបាញ់ឆ្ពោះទៅមុខស្របទៅតាមគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិដែលថាមិនយកខ្មែរណាជាទៅប៉ុន្តែបើសិនជាគាត់ចុះដោយធ្វើបាបគេឬកាប់សម្លាប់គេដោយធ្វើឃាតដល់អក្រិតកម្មអានឹងតុលាការ ICC ហ្នឹងដែលជាអក្រិតកម្មអន្តរជាតិហ្នឹងនឹងរងចាំសាលក្រមហើយយើងដឹងហើយសូម្បីនៅឥណ្ឌូនេស៊ីយើងឃើញហើយមេតបទាំងឡាយខ្ញុំសូមជម្រាបឲ្យលោកមេតបទាំងអស់ត្រូវស្ដាប់ខ្ញុំត្រង់ថាមេតបច្រើនណាស់ដែលជួយស៊ូហាតូបង្ក្រាបយុវជនដែលបះបោរទាំងឡាយឥឡូវនេះកំពុងនៅជាប់បញ្ហាជាប្រចាំដែលក្រមសិទ្ធិមនុស្សក៏ដូចជាគេកំពុងសោកជាស៊ើបអង្កេតដើម្បីរករឿងហើយបន្តទីទោសចឹងហើយអស់លោកមេតបត្រូវមានការប្រុងប្រយ័ត្នសម័យឥឡូវសម័យសិទ្ធិមនុស្សមិនមែនងាយស្រួលដូចពីមុនទេឆ្នាំ1997គេបាញ់សម្លាប់មេតបគណៈបកហ៊ុនស៊ិនប៉ិចជាច្រើនតែការនឹងវាអត់ទាន់មាន ICC អញ្ចឹងហើយក៏ពិបាកក្នុងការកាត់ក្តីដែរពីព្រោះ ICC ទៅមកកើតឆ្នាំ2000ហើយខ្មែរយើងចូល2002នេះអញ្ចឹងហើយដែលទោសកំហុសទាំងឡាយណាមុនឆ្នាំ2002គេមិនអាចកាត់ក្តីបានទេប៉ុន្តែបើក្រោយ2002គេកាត់បានទាំងអស់អញ្ចឹងហើយអស់លោកត្រូវមានការប្រុងប្រយ័ត្នរឿងហ្នឹងក្នុងការបង្ក្រាបបាតុកម្មបច្ចុប្បន្ននេះបាទចាសូមអរគុណលោកចុះប្រសាសន៍មួយទៀតណាលោកតើលោកបណ្ឌិតយល់ឃើញដូចម្ដេចដែរទៅលោកថាការធ្វើបាតុកម្មហ្នឹងហាមដល់អ្នកបាតុករហ្នឹងកុំបិទផ្លូវបើបិទផ្លូវគឺប្រជាពលរដ្ឋហ្នឹងដូចបិទឈាមហើយចាចំណុចនេះព្រោះគាត់មានវិធានការនឹងបង្ក្រាបតើលោកបណ្ឌិតយល់ដូចម្ដេចដែរចាសូមអញ្ជើញមានប្រសាសន៍បំភ្លឺកន្លែងនេះបាទការបង្ក្រាបខ្ញុំក៏ធ្លាប់ឃើញគាត់ចេញកម្លាំងបង្ក្រាបដែរចែកជា2ខ្ញុំឃើញតាំងពីខែកក្កដារហូតបច្ចុប្បន្ននេះមិនមែនគាត់អត់បង្ក្រាបទេឲ្យតែបាតុកម្មក្នុងទ្រង់ទ្រាយតូចដូចជាបាតុកម្មអ្នកបង្កក់បាតុកម្មក្រុមកម្មករ XL ណាគឺថាគាត់ចេញកម្លាំងបង្ក្រាបដើម្បីគាត់បង្ហាញឲ្យគេឃើញថាជាការព្រៀនប្រដៅការព្រមានចំពោះអ្នកនេះតែសម្រាប់បាតុកម្មដែលធំមហាធំដូចសង្គ្រោះជាតិសពថ្ងៃនេះមានមនុស្សរាប់ម៉ឺនរាប់សែនអ្នកនេះមិនងាយនឹងបង្ក្រាបទេអញ្ចឹងហើយគាត់មិនមែនគាត់តិចទេក៏ដោយសារគាត់មិនដឹងរកវិធីណាបង្ក្រាបដែរឥឡូវនេះគាត់កំពុងតែរងចាំឱកាសចាំមើលសង្គ្រោះជាតិទុនដៃចាំមើលសង្គ្រោះជាតិថមថយកម្លាំងចាំមើលសង្គ្រោះជាតិបាតុករនឹងថយស្មារតីប្រយុទ្ធហើយពេលនឹងប្រហែលជាគាត់គ្រប់មួយថ្ងៃក៏មិនដឹងដែរពីព្រោះឆ្នាំ1998ហ្នឹងគាត់រងចាំរហូតដល់មួយខែបន្ទាប់ពីបាតុករនឹងវាអស់កម្លាំងហើយបានគាត់បញ្ចេញអាកម្លាំងគ្រប់គ្រងរបស់គាត់ចេញមកដើម្បីស្លៀកពាក់ជាស៊ីវិលមានក្នុងនោះមានទាំងទាហានមានទាំងស្អីខ្លះទៀតពាក់ទៅជាស៊ីវិលហើយចេញទៅបង្ក្រាបក៏ប៉ុន្តែឆ្នាំ2013នេះខ្ញុំមិនជឿអញ្ចឹងទេពីព្រោះកម្លាំងអ្នកគ្រប់គ្រងរបស់លោកហ៊ុនសែនមិនខ្លាំងក្លាដូចពីឆ្នាំ98ទេពីព្រោះឥឡូវនេះគេកាន់តែឃើញច្រើនហើយអំពីកំហុសទាំងឡាយប៉ុន្តែកំហុសណាក៏ដោយសំខាន់បំផុតគឺប្រជាពលរដ្ឋទាំងអ្នកតបស្រឡាញ់គណៈបកប្រជាជនគឺយល់ថាវាល្មមគ្រប់គ្រាន់សម្រាប់ហ៊ុនសែនចាក់ចេញទៅហើយអញ្ចឹងហើយមិនអាចមានវិធីណាដើម្បីស្រោចស្រង់គេថាពេលវេលាសម្រាប់គាត់ទៀតទេអញ្ចឹងហើយគាត់ប្រើភាសាថាបើបិទផ្លូវដូចបិទឈាមពាក្យឈាមនេះធ្ងន់ណាស់ពាក្យឈាមនេះធ្ងន់ណាស់ពាក្យឈាមនេះមានន័យជាការគំរាមមួយធ្ងន់ណាស់មានន័យថាគាត់អាចបាញ់បង្ក្រាបបង្ហូរឈាមនឹងខ្ញុំសូមអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីគិតឡើងវិញការបង្ក្រាបបង្ហូរឈាមមិនមែនជាវិធីសាស្ត្រដោះស្រាយបាននៅក្នុងសម័យកាលនេះទេទោះបីគាត់ថាវិធានការផ្លូវច្បាប់អត់មានវិធីការផ្លូវច្បាប់ណាអនុញ្ញាតឲ្យមានការបាញ់បង្ក្រាបបង្ហូរឈាមបានទេពីព្រោះគេបាតុកម្មដោយសន្តិវិធីចឹងហើយលោកនាយករដ្ឋមន្ត្រីបើហ៊ានប្រព្រឹត្តអំពើនេះលោកនឹងមានទោសអំពីអក្រិត
កម្មប្រឆាំងមនុស្សជាតិលោកនឹងអាចត្រូវតុលាការអក្រិតកម្មអន្តរជាតិនៅធ្វើការកោតទោសលោកចឹងហើយលោកត្រូវមានការគិតគូរឲ្យមែនទែនហើយសូមឲ្យកម្លាំងប្រដាប់អាវុធនឹងក៏ត្រូវគិតគូរមែនទែនមិនអាចសង្គ្រោះកិត្តិយសលោកហ៊ុនសែនដែលកំពុងតែបាត់បង់អ្វីៗទាំងអស់នេះហើយរួចហើយដើម្បីខ្លួនឯងបាត់បង់អ្វីកិត្តិយសរបស់ខ្លួនណាអត់បានទេឲ្យលោកចឹងឲ្យលោកត្រូវមានការប្រុងប្រយ័ត្នហើយមិនអាចសំអាងតាមច្បាប់អន្តរជាតិគេនិយាយថាមិនអាចសំអាងបញ្ជាពីថ្នាក់លើដើម្បីដោះរួចខ្លួនឯងបានទេអត់ទេទោះបីមានបញ្ជាថ្នាក់លើតែបើសិនជាប័ណ្ណបញ្ជានឹងរំលោភសិទ្ធិមនុស្សអស់លោកមិនអាចអនុវត្តបានទេហើយបើអស់លោកហ៊ានអនុវត្តអស់លោកត្រូវមានទោសណាអត់មានសំអាងហើយទម្លាក់កំហុសទៅលើមេបញ្ជាការបញ្ជាពីលើមកបានទេបាទចាមកចំណុចមួយទៀតជាចុងក្រោយនេះនៅសំណួររបស់នាងខ្ញុំតកតងនឹងប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដដែលហ្នឹងគាត់និយាយថាមានក្រុមទី3គេអាចឆ្លៀតឱកាសនាងខ្ញុំឆ្ងល់ថាតើក្រុមទី3ហ្នឹងជាអ្នកណាសូមលោកបណ្ឌិតជួយមានប្រសាសន៍បំភ្លឺមកតើលោកបណ្ឌិតអាចស្គាល់ទេដែលជាហៅថាក្រុមទី3បាទខ្ញុំក៏បានឃើញហើយមានបងប្អូនបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ភ្លាមគឺថាបានអ៊ីមែលក៏ដូចជា Facebook មកច្រើនណាស់ដើម្បីសួរខ្ញុំ message រឿងថាតើក្រុមទី3នឹងជាអ្នកណាគាត់គេមិនយល់ហើយខ្ញុំសូមជម្រាបដែរគឺបញ្ហាក្រុមទី3ដែលឆ្លៀតឱកាសនេះវាអាចមានមែនគឺក្រុមទី3ជាក្រុមណាឥឡូវខ្ញុំសូមបញ្យល់ថាគណៈបកប្រជាជនក៏ដូចជាក្រុមរបស់ហ៊ុនសែនកំពុងទល់ជាមួយនឹងគណៈបកសង្គ្រោះជាតិវាដូចជាខ្លាពីរកំពុងតែសង្គ្រោះដាក់គ្នានិយាយអស់ទៅពីព្រោះហេតុអីយើងនិយាយថាសង្គ្រោះជាតិក៏ខ្លាព្រោះសង្គ្រោះជាតិឥឡូវមិនមែនជាកូនខ្លាទេជាមេខ្លាដ៏ធំហើយបើកម្លាំងសឹងតែចង់លើសកម្លាំងបើនិយាយពីមហាជនលើសពីកម្លាំងរបស់លោកហ៊ុនសែនខ្លាចាស់ឆ្ងាយណាស់ចឹងហើយបើពីរនេះប្រយុទ្ធនឹងគ្នាខំគ្នានឹងមានរបួសរៀងៗខ្លួនអានឹងច្បាស់ណាស់វាអាចរបួសទាំងកាំងមេដឹកនាំយើងវាអាចរបួសទាំងលោកហ៊ុនសែនទោះលោកហ៊ុនសែនមិនត្រូវរបួសដោយបញ្ហាស្លាកស្នាមទេតែរបួសតាមផ្លូវអក្រិតកម្មតាមផ្លូវចិត្តតាមផ្លូវសិលធម៌ហើយនឹងហៅផ្លូវច្បាប់អានឹងគេហៅថារបួសចឹងហើយបើសិនជាការប្រយុទ្ធពីរនេះខ្លាំងធ្វើឲ្យហ៊ុនសែនក៏ធ្លាក់ខ្លួនតែក្រុមមេដឹកនាំគណៈបក្សសង្គ្រោះជាតិក៏ធ្លាក់ចឹងខ្លាពីរខំគ្នាចឹងមានក្រុមទី3ឆ្លៀតឱកាសនឹងអាចចឹងសម្រាប់ខ្ញុំគិតថាក្រុមទី3គឺក្រុមនៅក្នុងគណៈបកប្រជាជននឹងឯងព្រោះក្រុមគណៈបកប្រជាជនមានអ្នកខ្លះគេអត់សប្បាយចិត្តមួយលោកហ៊ុនសែនទេចឹងហើយខ្លួនហ៊ុនសែនកាន់តែខ្សោយគេកាន់តែសប្បាយចិត្តចឹងហើយបើដាក់ហ៊ុនសែនកាន់តែខ្លាំងថ្ងៃណាមួយទាំងប្រទេសវៀតណាមដែលគ្រប់គ្រងហ៊ុនសែនក៏យល់ថាបើចាប់យកហ៊ុនសែនទៀតគឺអស់កិត្តិយសអស់គេឈ្មោះហើយចឹងហើយគេក៏ប្រឡែងហ៊ុនសែនចេញហើយព្រៃក្នុង CPP ក៏គេប្រឡែងហើយខាងសង្គ្រោះជាតិក៏វាយលុកទៀតចឹងហើយថ្ងៃណាមួយក្រុមទី3នៅព្រៃក្នុងនោះឧទាហរណ៍មានក្រុមលោកសខេងលំងកសពអានឬក្រុមលោកជាស៊ីមឬក្រុមកាយកំយ៉ានឬក្រុមណាមដឹងទេគេអាចងើបឡើងផ្ដួលលោកហ៊ុនសែនចុះដើម្បីគេដាក់នាយករដ្ឋមន្ត្រីថ្មីឡើងអញ្ចឹងលោកហ៊ុនសែនគាត់ពមៀនអំពីក្រុមទី3សម្រាប់គណៈបកសង្គ្រោះជាតិតែធៀបពិតគឺគាត់ភ័យក្រុមទី3នៅផ្ទៃក្នុងគណៈបកខ្លួនឯងហ្នឹងដែលអាចឆ្លៀតឱកាសនៅពេលដែលគាត់ទុនដៃគេនឹងយកតំណែងនាយករដ្ឋមន្ត្រីរបស់គាត់អញ្ចឹងខ្ញុំត្រូវឲ្យអស់លោកយល់បញ្ហានេះហើយបញ្ហានេះជារឿងពិតពីព្រោះផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាគឺមានទំនាស់គ្នាច្រើនណាស់បច្ចុប្បន្ននេះបាទចាជាចុងក្រោយនាងខ្ញុំចង់បានប្រសាសន៍លោកបន្ថែមបន្តិចតកតងនឹងជុំវិញនៃការមានប្រសាសន៍របស់លោកបំភ្លឺអស់ហើយតែលោកមានការចង់ផ្ដាំផ្ញើឲ្យដល់បងប្អូនបាតកោដែលកំពុងតែធ្វើមហាបាតកម្មនេះឲ្យគាត់ធ្វើដោយម្ដេចតកតងនឹងប្រសាសន៍ដែលលោកហ៊ុនសែនបានមានប្រតិកម្មនឹងតែគាត់បាក់ស្មារតីទេឬក៏បាក់ទឹកចិត្តអីយ៉ាងម៉េចទេសូមឲ្យលោកជួយមានប្រសាសន៍បំភ្លឺចាខ្ញុំសូមអំពាវនាវឲ្យវីរៈបាតកោខ្មែរប្រជាពលរដ្ឋខ្មែរដែលបានបើកភ្នែកដែលបានមើលឃើញនៅពន្លឺនៃសេរីភាពបណ្ដាហើយនោះកុំមានការបាក់ទឹកចិត្តចំពោះពាក្យរបស់លោកនាយករដ្ឋមន្ត្រីដែលខ្ញុំឃើញថាលោកនាយករដ្ឋមន្ត្រីគាត់និយាយហាក់ដូចជាធ្វើសង្គ្រាមចិត្តសាស្ត្រផងជាការប្រមានផងក៏ប៉ុន្តែកម្លាំងរបស់គាត់មិនអាចប្រមានខ្លាំងបានដូចពីមុនបានតទៅទៀតទេអញ្ចឹងហើយយើងត្រូវយល់ថាកម្លាំងរបស់ប្រជាពលរដ្ឋខ្មែរយើងកំពុងតែខ្លាំងណាស់ដែលចង់ងើបឡើងទាមទារឲ្យមានការផ្លាស់ប្ដូរដូច្នេះហើយខ្ញុំជឿថាចុងសប្តាហ៍នេះថ្ងៃសៅរ៍ថ្ងៃអាទិត្យនៅពេលដែលគេឈប់សម្រាកនេះភាគច្រើនដូចនៅថៃអញ្ចឹងដែរ
គូថាបាតុករនឹងកើនឡើង1ជា2ជា3អញ្ចឹងហើយខ្ញុំសូមអំពាវនាវថាថ្ងៃសៅរ៍ថ្ងៃទឹកនេះយើងត្រូវមកឲ្យច្រើនយកតែមែនតើរហូតដល់កម្លាំងមួយដែលអាចធ្វើឲ្យកាំងស្ទះអស់ដំណើរការរបស់រដ្ឋធានីភ្នំពេញក្នុងមួយរយៈពេលដើម្បីឲ្យបង្ខំឆន្ទៈរបស់លោកហ៊ុនសែនត្រូវតែបដូរគំនិតត្រូវតែចុះចេញពីតំណែងហើយចុះចេញពីតំណែងតាមសន្តិវិធីវាល្អប្រសើរជាងចុះចេញពីតំណែងដោយប្រជាពលរដ្ឋបង្ខំអញ្ចឹងហើយខ្ញុំសូមអំពាវនាវឲ្យយើងរក្សាទឹកចិត្តកម្លាំងជំរុញគៀបសង្កត់តទៅទៀតពីពលរដ្ឋខ្មែរយើងឃើញហើយពេលណាប្រជាពលរដ្ឋខ្មែរងើបឡើងគឺកម្លាំងទាំងប្រមាណបតិកិរិយាទាំងប្រមាណកម្លាំងពួកដែលហើយតែធ្វើបាបប្រជាពលរដ្ឋទាំងម៉ាត់ឥឡូវរៀងដកថយមកវិញខ្លាំងណាស់ពួកនឹងវាដកថយវាងើបមុខលេងរួចហើយយើងត្រូវតែរុញតទៅទៀតហើយឆ្លៀតឱកាសនេះក៏ខ្ញុំសូមអំណរគុណចំពោះវិទ្យុខ្មែរប៉ុស្តិ៍ដែរហើយក៏ដូចជាប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលបានជួយឧបត្ថម្ភស្ដាប់ឮខ្ញុំហើយក៏បានជួយគ្រប់គ្រងខ្ញុំពីព្រោះកន្លងមកក៏មានសង្គ្រាមចិត្តសាស្ត្រច្រើនណាស់គេដល់វាយលុកមកលើខ្ញុំដើម្បីបន្សាបហៅថាឥទ្ធិពលរបស់ខ្ញុំព្រោះគេខ្លាចសម្ដីខ្ញុំណាស់អញ្ចឹងហើយគេសង្ស័យថាសូណារ៉ូនឹងគឺជាស្ប៉ាយរបស់ហ៊ុនសែនជាចារកម្មហ៊ុនសែនជាស្អីទីមកបង្កប់ទេអត់ទេអស់លោកគ្មានដែរចារកម្មណាទាមទារឲ្យនាយករដ្ឋមន្ត្រីចុះពីតំណែងជារៀងរាល់ថ្ងៃអញ្ចឹងទេអស់លោកកុំតែជឿគេធ្វើសង្គ្រាមចិត្តសាស្ត្រដើម្បីបំបែកបំបាក់កុំឲ្យគេជឿទុកចិត្តទៅលើសូណារ៉ូកុំឲ្យស្ដាប់សូណារ៉ូតែខ្ញុំនៅតែអរគុណចំពោះប្រជាពលរដ្ឋខ្មែរជាពិសេសនៅបរទេសដែលបានជួយឧបត្ថម្ភខ្ញុំច្រើនជាពិសេសគឺការជាវសិភៅរបស់ខ្ញុំកន្លងមកដែលខ្ញុំចេញសិភៅមួយល្បីហើយបានទទួលការគាំទ្រពីច្រើនប្រទេសណាមិនមែននៅអាមេរិកទេនៅអូស្ត្រាលីនៅបារាំងហើយបើសិនជាអស់លោកណាបន្តចង់មើលសិភៅរបស់ខ្ញុំអំពីយល់អំពីស្ថានភាពស្រុកខ្មែររយៈពេល25ឆ្នាំចុងក្រោយនេះសូមមេត្តាតាក់ទងតាមទូរស័ព្ទ714 868 1999បាទអញ្ចឹងសូមអរគុណចំពោះអ្នកស្រីចន្ទសុជាតិបាទចាជាចុងបញ្ចប់នេះនាងខ្ញុំក៏សូមថ្លែងអំណរគុណចំពោះលោកបណ្ឌិតសូណារ៉ូដែលលោកបានមានប្រសាសន៍យ៉ាងក្បោះក្បាយនិងជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍មិនថាតែក្នុងប្រទេសទេគឺទូទាំងពិភពលោកហើយឥឡូវនេះគឺវិទ្យុខ្មែរប៉ុស្តិ៍ដែលជាវិទ្យុមួយឯករាជ្យដើម្បីផ្សាយនៅដំណឹងពិតនាងខ្ញុំសូមឲ្យលោកបណ្ឌិតសូណារ៉ូទទួលបាននូវសុខភាពល្អនិងទទួលបាននូវជ័យជំនះក្នុងការរំដោះយកប្រទេសជាតិយើងឲ្យរួចផុតពីជនបរទេសគឺសំខាន់នេះយួនតែម្ដងដែលបាននៅពីក្រោយខ្នងនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យបានក្នុងពេលឆាប់នេះក៏ដូចជាការរួមចូលធ្វើមហាបាតកម្មរបស់បងប្អូនប្រជាពលរដ្ឋខ្មែរនៅខាងក្នុងប្រទេសគួរតែលោករួបរวมគ្នាក្រោកឡើងទាំងអស់គ្នាឲ្យទទួលបានជោគជ័យឲ្យបាននៅពេលឆាប់នេះដែលបំណងប្រាថ្នារបស់អស់លោកបងប្អូនខ្មែរយើងទាំងអស់ចង់បានណាស់គឺថាត្រូវតែធ្វើបាតកម្មជារៀងរាល់ថ្ងៃឥឡូវនេះទទួលបានហើយនៅរៀងរាល់ថ្ងៃនៃការធ្វើបាតកម្មដូច្នេះខ្ញុំសង្ឃឹមថាមហាបាតកម្មនេះនឹងទទួលបានជោគជ័យសម្រាប់ប្រទេសជាតិយើងវិលត្រឡប់មកជូនបងប្អូនប្រជាពលរដ្ឋដែលទាមទាររោគយុត្តិធម៌ហើយនឹងទាមទារការបោះឆ្នោតសាលថ្មីនេះចា៎នាងខ្ញុំសូមថ្លែងអំណរគុណជាថ្មីនិងសូមអរគុណជម្រាបលាបាទជម្រាបលាបាទខ្ញុំសូមការអនុញ្ញាតជំរាបសួរអាដាមជុំវិញនឹងដំណើរទស្សនកិច្ចរបស់លោកកាលពីម្សិលមិញខ្ញុំបានជួបលោកយ៉ែមបញ្ញរិទ្ធហើយដែលគាត់បានប្រាប់អំពីគោលបំណងនៃដំណើរបេសកកម្មពីប្រទេសកម្ពុជាទៅកាន់ប្រទេសអូស្ត្រាលីថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលលោកបានផ្ដល់កិត្តិយសឲ្យវិទ្យុខ្មែរប៉ុស្តិ៍បន្ថែមទៀតចង់ដឹងថាតើលោកអញ្ជើញទៅជាមួយលោកយ៉ែមបញ្ញរិទ្ធដែរហើយមានគោលបំណងរួមគ្នាតែម្ដងឬមួយយ៉ាងម៉េចបាទអាដាមទេគាត់មកដែរបាទអញ្ចឹងគោលបំណងរបស់អាដាមទៅបេសកកម្មនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងមានគោលបំណងយ៉ាងម៉េចដែរតាក់ទងនឹងបេសកកម្មដូចគ្នាប៉ុន្តែដោយឡែកពីគ្នានោះបាទមកអូស្ត្រាលីលើកទី2ហើយឥឡូវនេះខ្ញុំមានគោលបំណង2គោលបំណងទី1ខ្ញុំទៅជួបបងប្អូនខ្មែរយើងនៅរដ្ឋនីមួយដើម្បីថ្លែងអំណរគុណដែលផ្ដល់លក្ខណៈឲ្យខ្ញុំងាយស្រួលថាពិការពុស្តាបោះឆ្នោតហើយខ្ញុំចូលឆ្នោតបោះឆ្នោតនៅខេត្តកំពង់ស្ពឺសម្រាប់ជាលក្ខណៈខ្ញុំបានជាប់ឆ្នោត3អ្នកជាប់លេខ1នេះខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនខ្មែរនៅអូស្ត្រាលីហើយបញ្ហាទី2ទៅក្រោយទៅនយោបាយប្រយ៉ាខ្ញុំមានសុខភាពក្រោយហើយខ្ញុំមកអូស្ត្រាលីនេះដើម្បីទៅឲ្យผู้ពេទ្យនេះជួយព្យាបាលជំងឺខ្ញុំមកបានជាសាស្ត្របាទក្រៅពីថ្លែងអំណរគុណនឹងព្យាបាលជំងឺតើអាដាមនឹងអញ្ជើញទៅរដ្ឋណាទៀតទេហើយនឹងជួបអិសរាជជននយោបាយនៅប្រទេសអូស្ត្រាលីនឹងទេបាទខ្ញុំទៅរដ្ឋ
Andrat adalah Saini Melbourne adalah chuo Israel chun Raza ke lalu chuo dalam nama dia Nora Melbourne mana man. តើលោកមានបានធ្វើសេចក្តីថ្លែងការណ៍អីចេញពីប្រទេសអូស្ត្រាលីនឹងទេទាក់ទងនឹងរឿងប្រទេសកម្ពុជាបច្ចុប្បន្នភាពដែលស្ថានភាពនយោបាយកំពុងតែធ្វើបាតកម្មមហាបាតកម្មដើម្បីទាមទារមានការបោះឆ្នោតឡើងវិញនោះ ខ្ញុំឮថាប្រជាជនខ្មែរទៅបរិយាកាសខ្ញុំគឺត្រីអស់ណាស់ពីព្រោះនៅប្រទេសកម្ពុជាយើងខលបោះឆ្នោត28ខែបរិយាមកជួបវិបត្តិនយោបាយដោយសារគណៈបកកណ្ដាលទីប្រឡងជាឆ្នោតលួចជាឆ្នោតបំបត្តិសិទ្ធិប្រជាជនបោះឆ្នោតហើយឲ្យគ្រប់ជនយន្តមកបោះឆ្នោតជាសង្ហានេះគណៈបកកណ្ដាលនឹងឲ្យបានមានបរិយាកាសរបស់ប្រជាពលរដ្ឋគេមកបរិយាកាសគឺទីទាដើម្បីរកយុទ្ធសាស្ត្របង្ហាញផ្ោះតាំងនេះលួចជាឆ្នោតរបស់គេ ហើយក្នុងឱកាសបរិកម្មនេះខ្ញុំសូមពៀវនាវដល់បងប្អូនខ្មែរគុំមិនអានមកចូលពេលនេះជាពេលណាស់យើងចូលសាមគ្គីគ្នារាយជាជួយគ្នាទៅមកដើម្បីតបរោគយុទ្ធសាស្ត្រឃើញតែបរិកម្មហើយគឺតបលួយជាចាំលើចាំដល់ដោយចំជាប្រលួយយ៉ាងណាយោបាយលួយដែរតែនេះผมសម្រាប់លួយក៏តែស្នាមតែលួយនេះហើយខ្ញុំឃើញយ៉ាងឃើញថាខ្ញុំពេញចិត្តណាស់ដែលការតស៊ូរបស់ប្រជាពលរដ្ឋសម័យនេះ ហើយក្នុងឱកាសនេះប្រជាជនពលរដ្ឋបានជួបជុំគ្នាដើម្បីតវ៉ារោគយុទ្ធសាស្ត្រខ្ញុំសូមពៀវនាវបងប្អូននេះរៀនពលរៀននេះក៏បានពលក៏បានតែបាក់កាន់ហើយមានសារជាតិមួយដែលថាបទសន្តាប្រជាពលរដ្ឋមិនរូបសន្តាប្រជាពលរដ្ឋមិនរាប្រជាពលរដ្ឋខ្មែរសម្រាប់បលទេយើងជាកូនចាស់ចៅខ្មែររបស់ក៏ទៅទឹកឯកោរបស់យើងហើយយើងជាជាតិខ្មែរពូជសាសន៍ខ្មែរយើងទៅស្រឡាញ់ខ្មែរទៅការពារខ្មែរ ហើយយើងជាខ្មែរដែរយើងមកប្រើកម្លាំងបាយដើម្បីតតាំងជាមួយបងប្អូនខ្មែរយើងទៅបរិកម្មទេបើយើងសពថ្ងៃយើងយល់នោះដែរហើយយើងមិនអាចយកគ្រឿងអាវុធទៅយុទ្ធមួយอะไรប្រជាជនមានបានដែរទេនេះខ្ញុំជំរាបបងប្អូនហើយបាទខ្ញុំសូមជម្រាបបងប្អូនថាយើងទៅសាមគ្គីគ្នាយើងទៅជួយគ្នាស្រាយគ្នាដើម្បីការពារមេភូមិខ្មែរ ហើយនេះមានរូបមកហើយយើងរងគ្រោះហើយដោយសារអ្នកកណ្ដាលកំពុងពួររួយអំពើផ្ដាច់ការហើយអនុញ្ញាតឲ្យយន្តចូលមកកាន់តែទឹកដីខ្មែរហើយបើយើងមិនតស៊ូមួយគណៈបកកណ្ដាលដើម្បីទាមទារសិទ្ធិសេរីភាពរបស់យើងនេះម៉ែយើងទៅបាត់ពូជរបស់ខ្មែរហើយសូមពីលោកបងប្អូននេះរៀនពលរៀននេះក៏បាត់ពលក៏បាត់ក៏เราបុតយើងទៅឯកភាពនេះមួយ ជួយខ្មែរជួយរកខ្មែរចាប់បរិញ្ញាបត្រណាលេងដាក់តាមណៃនៃការសភានេះតើវាកាន់កាប់តទៀតទឹកដីខ្មែររៀនទឹកដីខ្មែរខលទៅក្នុងវិទ្យាល័យយន្តការពេលទឹកដីរបស់ខ្មែរបានគង់វង្សប៉ុន្តែអាដាមនឹងក្រុងនឹងអញ្ជើញទៅរដ្ឋណាទៀតជួបជាមួយបងប្អូននៅប្រទេសអូស្ត្រាលីនៅថ្ងៃស្អែកឬខាងស្អែកអីអាដាមមានគម្រោងទេអត់ទេខ្ញុំមកមើលបុននឹងគឺចូលចាប់ហើយបាទមករដ្ឋាភិបាលហើយខ្ញុំមកពីបាជាមួយដល់មើលបុនបាទ សូមអរគុណអាដាមប៉ែនសវណ្ណដែលបានផ្ដល់បទសម្ភាសន៍ឲ្យបច្ចុប្បន្នខ្មែរឲ្យបងប្អូនបានជ្រាបអំពីដំណើរបេសកកម្មរបស់លោកទៅកាន់ប្រទេសអូស្ត្រាលីជម្រាបលាអាដាមប៉ែនសវណ្ណបាទបាទជម្រាបលាបាទវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភាសន៍ ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាសន៍របស់លោកពេជ្រសវណ្ណជាមួយនឹងសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនៅស្រុកឈូកខេត្តកំពតស្ដីអំពីការខ្វះថវិកាបង់ថ្លៃមន្ទីរពេទ្យក្នុងខណៈដែលជួបប្រទះជំងឺដង្កាត់ម្ដងចាចង់ដឹងថាតើកិច្ចសម្ភាសន៍របស់លោកពេជ្រសវណ្ណជាមួយនឹងសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងស្រុកឈូកខេត្តកំពតមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជំរាបសួរអ្នកស្រីបាទចាខ្ញុំជំរាបសួរលោកពូជំរាបសួរដែរលោកប្រុសបាទជំរាបសួរបាទត្រង់ចំណុចនេះខ្ញុំមានការទទួលព័ត៌មានថាអ្នកស្រីបានសម្រាលកូនចុងក្រោយនេះមានបញ្ហាអញ្ចឹងខ្ញុំចង់ឲ្យលោកស្រីបញ្ជាក់ពីការរស់នៅរបស់អ្នកស្រីតាំងពីដើមរហូតមកដល់ឥឡូវទូដើម្បីឲ្យបញ្ជាក់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកនោះគេបានដឹងឮបាទសូមជួយចាជំរាបសួរលោកពូនិងជំរាបសួរបងប្អូននៅក្រៅប្រទេសនិងក្នុងប្រទេសផងដែរនាងខ្ញុំឈ្មោះទីសមុំស្វាមីឈ្មោះសយសេរីពុទ្ធនាងខ្ញុំបច្ចុប្បន្នរស់នៅភូមិអង្កាញ់ក្រោមសម្ដេចតេជោអភិវឌ្ឍ
ហើយជាជនក្រីក្រមួយរូបប្រវត្តិនាងខ្ញុំពីមុនមករស់នៅកន្លែងកំណរចាក់សម្រាមពេលដែលនាងខ្ញុំឬរែងអេតចាយនាងខ្ញុំបានលើក្រសួងព័ត៌មានថានៅសម្ដេចតេជោហ៊ុនសែននឹងចែកដីប្រជាជននៅចំនួន1ហិកតាឬ1កតាកន្លះអញ្ចឹងនាងខ្ញុំក៏រត់ទៅសុំដីគេនោះនៅប៉ុន្តែពេលនាងខ្ញុំទៅនៅនោះគេថាដីនោះគេអត់យកលុយទេប៉ុន្តែពេលនាងខ្ញុំទៅនៅមានសហគមន៍គេហ្នឹងសុំខ្ញុំហ្នឹង200ប៉ុន្តែខ្ញុំបានឲ្យតែ150ទេជាពាក់បំណុលគេផងបងប្អូនហើយខ្ញុំប្រទីសប្តាហ៍ថ្ងៃនេះក្រណាស់ឥឡូវនេះខ្ញុំវាទាល់មានគំនិតមួយថាប្តីខ្ញុំគាត់ជាចធម្មជនគណៈបកសង្គ្រោះជាតិគាត់ដើរចោលខ្ញុំពេលខ្ញុំមានស្រីពោះតាំងពីគណៈបកសង្គ្រោះជាតិក៏កើតមកគាត់ពុំសូវនៅនឹងផ្ទះគ្រប់គ្រងប្រពន្ធកូនទេឥឡូវខ្ញុំមានការគ្រោះថ្នាក់នៅការវះកាត់ហើយខ្ញុំជំពាក់លុយថ្លៃពេទ្យនោះចំនួន780000ទៀតផងហើយក្រៅពីនោះត្រូវចែកចាយទៅវិធីផ្សេងទៀតដូចជាការទិញបាយហូបចុកឬមួយក៏ការព្យាបាលតទៅទៀតដូចជាថ្នាំពេទ្យអីនេះហើយចឹងខ្ញុំវាទាល់ក្រណាស់អត់មានអីទេចឹងសូមពាវនាវដល់អ្នកទៅក្រៅប្រទេសផងដែរ បាទខ្ញុំមានការក្តុកក្តួលណាស់ដែលបានធ្វើកិច្ចសម្ភាសជាមួយអ្នកស្រីដែលជាប្រជាពលរដ្ឋមួយដែលស្នេហានៅលទ្ធិប្រជាធិបតេយ្យដែលលះបង់ពេលវេលាជាពិសេសប្តីរបស់លោកស្រីហ្នឹងបានជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិបានលះបង់ពេលវេលាហើយធ្វើឲ្យជីវភាពមានការក្រីក្រអញ្ចឹងហើយត្រង់ចំណុចនេះតើលោកស្រីមកសម្រានពេទ្យហ្នឹងតើលោកស្រីទទួលការសន្តិភាពប្រពៃណីពីមន្ទីរពេទ្យឬយ៉ាងម៉េចដែរការបង់ថ្លៃមន្ទីរពេទ្យឬក៏នៅពេលដែលលោកស្រីថាមានការឈឺរយៈពេលដល់7 ខែនោះមានផ្ទៃពោះហ្នឹងហើយពេទ្យហ្នឹងគឺយ៉ាងម៉េចដែរបាទខ្ញុំកូននេះខ្ញុំបានប្រើថ្នាំវិទ្យាដែរលោកពូអ្នកមីងនៅក្រៅប្រទេសប៉ុន្តែពេលដែលខ្ញុំប្រើនោះខ្ញុំរាំងរដូវមួយឆ្នាំហើយក៏បានអេកុំគេមើលគេថាវ័យខ្ញុំ45ហើយអត់មានបុត្រតទៅទៀតទេហើយខ្ញុំក៏បានពេលប្រហែលទៅហើយក្រោយមកទៀតខ្ញុំក៏បានចេះតែធ្វើការយើងធ្វើឲ្យកម្លាំងរើសថ្មដីចិត្តថ្មនៅមុខដីលោកអ៊ំស្បៃវែងនឹងឯងគាត់ឃើញការជាក់ស្ដែងហើយសិតតែព្រិចខ្ញុំគោះរុករើដើម្បីដាំដុះជាចេកជាដំណាំដើម្បីកសាងជីវភាពប៉ុន្តែក្រោយមកខ្ញុំចេះតែចុកខែខ្ញុំទៅមើលគេថាខ្ញុំមានផ្ទៃពោះចំនួន5 ខែមកហើយត្រូវកើតថ្ងៃទី15 ខែ 12ប៉ុន្តែវាកូននេះមួយវាផ្លាយត្រង់ថាចាប់ពីថ្ងៃទី23 ខែ 11 នេះខ្ញុំចាប់ដើមធ្វើទុកឈឺពោះចុកធ្លាក់ឈាមរហូតដល់ខ្ញុំមកសម្រាលនៅមន្ទីរពេទ្យឯកជនគេនោះខ្ញុំលក់មន់បានតែលុយចំនួនប្រហែលជា200000ប៉ុណ្ណោះទេខ្ញុំមិនរស់នៅតាំងពីថ្ងៃទី23 ខែ 11 រហូតដល់ថ្ងៃទី18 ខែ 12 នេះទើបខ្ញុំបានសុំមន្ទីរពេទ្យនោះចេញហើយបងលុយគេចំនួន180000ថ្លៃបាយថ្លៃទឹកហូបចុកនោះខ្ញុំបានអស់ផ្ទះលាងចានឆ្នាំងឲ្យគេហើយក្រោយមកខ្ញុំបានមកដល់មន្ទីរពេទ្យលោកសង្ឃនេះនៅថ្ងៃទី18 ខែ 12 រហូតដល់ពេទ្យសង្គ្រោះខ្ញុំអត់បានខ្ញុំបានលើកដៃសំពះពេទ្យហើយឲ្យពេទ្យសង្គ្រោះខ្ញុំជាជនក្រីក្រម្នាក់ប៉ុន្តែពេទ្យក៏សង្គ្រោះខ្ញុំនៅថ្ងៃទី19 ខែ 12 វេលាម៉ោង 2គាត់ត្រូវការវះកាត់ហើយគាត់សុំប្រាក់ចំនួន780000និងការចែកចាយទៅលើថ្លៃបន្ទប់មួយថ្ងៃ20000និងថ្លៃព្យាបាលផ្សេងទៀតមិនដឹងជាទាន់អស់ប្រមាណទេប្រហែលជាខ្ទង់អស់200ឬ300ប៉ុណ្ណោះឯងអញ្ចឹងខ្ញុំវាត្រូវការខ្វះខាតច្រើនបាទទន្ទឹមនឹងនេះដែរខ្ញុំក៏សូមសួរលោកទៅលោកសយសេរីវុឌ្ឍវិញលោកគឺជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិក្នុងនាមលោកជាសកម្មជនហ្នឹងនៅពេលដែលលោកនៅមូលដ្ឋានហ្នឹងតើលោកបានបម្រើដល់គណៈបក្សសង្គ្រោះជាតិយ៉ាងដូចម្តេចដែរបាទខ្ញុំបាទខ្ញុំជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិតាំងពីមុនមកខ្ញុំជាសមាជិករបស់សិទ្ធិមនុស្សដល់ពេលសង្គ្រោះជាតិបង្កើតមកខ្ញុំនឹងចូលសង្គ្រោះជាតិចាប់ពីថ្ងៃដែលបង្កើតមកហើយខ្ញុំនេះជាសកម្មជនបានដឹកនាំប្រជាជនឲ្យចូលបោះឆ្នោតសង្គ្រោះជាតិនេះបានឈ្នះយ៉ាងសម្លេងយ៉ាងច្រើនឥឡូវនេះគណៈបកប្រជាជនគេថាគេឈ្នះខ្ញុំមិនទុកចិត្តទេព្រោះអីគណៈបកសង្គ្រោះជាតិដល់តែឈ្នះខ្ញុំអ្នកដឹកនាំនៅកន្លែងនោះខ្ញុំដឹងច្រើនខ្ញុំនាំបានច្រើនណាស់បាទនៅពេលនេះលោកបានគ្រប់គ្រងដល់ជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិហើយលោកបានស្វែងរកសម្លេងឆ្នោតនៅមូល
ដ្ឋានរបស់លោកប៉ុន្តែក្រោយពីលទ្ធផលនៃការបោះឆ្នោតគណៈបក្សសង្គ្រោះជាតិបានរៀបចំធ្វើជាមហាបាតកម្មតើលោកមានដែលបានចូលរួមមហាបាតកម្មអហិង្សានៅទីក្រុងភ្នំពេញទេបាទខ្ញុំធ្លាប់មកចូលទីបាតកម្មនៅទីក្រុងភ្នំពេញនេះចំនួន2ដងហើយមកមួយតាស្បៃវិញហើយមួយតពៅខ្ញុំជាសកម្មជនរបស់គាត់នឹងខ្ញុំមកពីសាហើយបាទជាចុងក្រោយនេះតើលោកមានពាក្យពេចន៍អ្វីដើម្បីផ្ញើសារទៅឲ្យបងប្អូនប្រជាពលរដ្ឋនៅក្រៅប្រទេសក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសដើម្បីជួយឧបត្ថម្ភគាំទ្រឥឡូវនេះលោកកំពុងតែជួបការលំបាកបាទសូមជួយជាចុងក្រោយនេះខ្ញុំសូមនោមពរដល់បងប្អូនប្រជាពលរដ្ឋនៅក្រៅប្រទេសក្នុងប្រទេសជួយឧបត្ថម្ភខ្ញុំកំពុងមានគ្រោះថ្នាក់អសន្នអន្តរប្រព័ន្ធវះពោះហ្នឹងឥឡូវខ្ញុំខ្វះខាតថវិកាច្រើនសូមឲ្យបងប្អូនជួយសង្គ្រោះខ្ញុំផងប្រពន្ធខ្ញុំផងបាទចំពោះលោកស្រីវិញតើលោកស្រីបានមានទឹកចិត្តមិនខ្លះនៅពេលដែលក្រុមការងារវិទ្យុខ្មែរប៉ុស្តិ៍បានចុះមកផ្ទាល់ហើយលោកស្រីមានពាក្យពេចន៍អ្វីដើម្បីជាសារមួយផ្ដាំផ្ញើទៅដល់បងប្អូនអ្នកស្ដាប់បាទចានាងខ្ញុំសូមផ្ញើសារទៅដល់បងប្អូនអ្នកស្ដាប់ថានាងខ្ញុំកំពុងតែមានទុក្ខមនុស្សយើងគ្រប់រូបវាត្រូវតែមានទុក្ខចឹងហើយពុំមានមើលឃើញទេចឹងសូមឲ្យបងប្អូនមេត្តាជួយសង្គ្រោះខ្ញុំផងហើយខ្ញុំនឹងត្រេកអរណាស់នឹងជូនពរបងប្អូនគ្រប់គ្នានឹងកសែតព័ត៌មានផងដែរឲ្យមានអាយុវែងសុខភាពល្អណាស់លោកពូបាទសូមជម្រាបលាលោកស្រីហើយនិងលោកប្រុសសូមជម្រាបលាបាទសូមអរគុណបាទចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នាទីសពបរសធម៌របស់លោកសវណ្ណធីដែលមានជាបន្តបន្ទាប់ដូចតទៅបាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីនាទីជួបជាមួយនឹងសពបរសជនរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះរួមមានសពបរសជនខ្មែររស់នៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីតាមរយៈលោកធឿនរតនាមានដូចជាលោករាហូបានឧបត្ថម្ភទឹកប្រាក់ចំនួន$500អូស្ត្រាលីក្នុងនោះទឹកប្រាក់ចំនួន$200អូស្ត្រាលីសម្រាប់ឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍$200អូស្ត្រាលីផ្សេងទៀតឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិសម្រាប់ទិញបាយទឹកចែកជូនក្រុមបាតុករនិង$100អូស្ត្រាលីសម្រាប់ទិញអាវរងាចែកជូនក្រុមបាតុករតាមរយៈលោកធឿនរតនាដដែលក្រុមក្មេងវត្តពុទ្ធរាំងសីបានឧបត្ថម្ភជាទឹកប្រាក់ចំនួន$1,300អូស្ត្រាលីក្នុងនោះទឹកប្រាក់ចំនួន$100អូស្ត្រាលីឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍និង$1,200អូស្ត្រាលីឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិសម្រាប់ទិញម្ហូបអាហារថ្នាំពេទ្យនិងអាវរងាចែកជូនក្រុមបាតុករគណៈបក្សសង្គ្រោះជាតិពីសហរដ្ឋអាមេរិកក្រុមអ្នករត់តាក់ស៊ីនៅ Washington DC បានឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិចំនួន$300សហរដ្ឋអាមេរិកនិងជូនលោកសវណ្ណធីអ្នកយកព័ត៌មានឲ្យវិទ្យុខ្មែរប៉ុស្តិ៍ចំនួន$40សហរដ្ឋអាមេរិកផងដែរពីទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីតាមរយៈលោកឯកច័ន្ទហួរសពរដ្ឋជនខ្មែរលោកយីនជីននិងអ្នកស្រីចាបសវណ្ណបានឧបត្ថម្ភ$150អូស្ត្រាលីលោកនិងអ្នកស្រីវ៉ាសុខារ៉ាឧបត្ថម្ភ$50អូស្ត្រាលីលោកស៊ុននីអ៊ុងឧបត្ថម្ភ$200អូស្ត្រាលីលោកហ៊ឺឡុកឧបត្ថម្ភ$100អូស្ត្រាលីសរុបទឹកប្រាក់ទាំងអស់មានចំនួន$500អូស្ត្រាលីក្នុងនោះទឹកប្រាក់ចំនួន$300អូស្ត្រាលីសម្រាប់ឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍និង$200អូស្ត្រាលីជូនទៅលោកឡុងបូបតាអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិប្រចាំមណ្ឌលខេត្តបាត់ដំបងសម្រាប់ទិញភួយចែកជូនក្រុមបាតុករគណៈបក្សសង្គ្រោះជាតិពីប្រទេសកូរ៉េខាងត្បូងពលករខ្មែរតាមរយៈលោកយឹមស៊ីណនតំណាងវិទ្យុខ្មែរប៉ុស្តិ៍ប្រចាំប្រទេសកូរ៉េខាងត្បូងមានដូចជាលោកប៉ុលលីកបានឧបត្ថម្ភទឹកប្រាក់ចំនួន$120,000វ៉ុនលោកផារ៉ាឧបត្ថម្ភ$60,000វ៉ុនរស់នៅទីក្រុងសូវ៉ុននិងក្រុមលោកកឹមសានរស់នៅទីក្រុងខ្យងជូឧបត្ថម្ភ$90,000វ៉ុនទឹកប្រាក់នេះសម្រាប់ទិញអាហារចែកជូនក្រុមបាតុករគណៈបក្សសង្គ្រោះជាតិបាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញបាទហើយជាក្នុងឱកាសនោះផងដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់លោកប្រាក់ពួនសប្បុរសជនខ្មែរនៅប្រទេសបារាំងដែលបានឧបត្ថម្ភទឹកប្រាក់ចំនួន$500សហរដ្ឋអាមេរិកក្នុងនោះលោកបានបែងចែកទៅគណៈបក្សសង្គ្រោះជាតិតាមរយៈលោកម៉ាន់ថាវរិននិងលោកឡុងរីនៅទឹកប្រាក់ចំនួន$200សម្រាប់ផ្គត់ផ្គង់ការធ្វើមហាបាតុកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យនៅពេលបច្ចុប្បន្ននេះហើយ$200ទៀតលោកបានបញ្ជូនទៅបងប្អូនពលរដ្ឋខ្មែរមួយក្រុមនៅឯខេត្តរតនគិរីដែលបានអញ្ជើញមកចូលរួមធ្វើបាតុកម្មនៅទីលានប្រជាធិបតេយ្យហើយទឹកប្រាក់$70លោកបានបែងចែកទៅដល់ប្រជាពលរដ្ឋនៅឯក្រុងប៉ោយប៉ែតដែលខ្ចីបុលគេធ្វើដំណើរមកធ្វើបាតុកម្មជាមួយនឹងគណៈបក្សសង្គ្រោះជាតិហើយទឹកប្រាក់ចំនួន$30ទៀតផ្ដល់ជូនខ្ញុំបាទអិតសុខាជាមួយគ្នានេះផងដែរលោកមុំឆារី
នៅប្រទេសអូស្ត្រាលីក៏បានឧបត្ថម្ភទឹកប្រាក់តាមរយៈលោកអៀចនាមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$300អូស្ត្រាលីនិង$100អូស្ត្រាលីទៀតផ្ដល់ទៅអ្នកស្រីសៅពៅដែលបានដើរមកពីខេត្តកំពង់ចាមមកដល់ទីក្រុងភ្នំពេញធ្វើបាតកម្មកាលពីបាតកម្មលើកទី4របស់គណៈបកសង្គ្រោះជាតិខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអស់លោកអ្នកដែលបានយកចិត្តទុកដាក់ជួយដល់វិទ្យុខ្មែរប៉ុស្តិ៍ក៏ដូចជាជួយដល់ជនរងគ្រោះដែលមកធ្វើបាតកម្មដើម្បីទាមទារមានការផ្លាស់ប្ដូរខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីនិងសូមជូនពរឲ្យសុខភាពល្អបន្តជួយប្រទេសជាតិយើងបន្តទៀតនៅពេលក្រោយៗទៀតនោះសូមអរគុណជាអើយកំបោធម្មជាតិណាភ្នំប្រាំប្រាសាទស្នាដៃដូនតាកំពុជាអើយកំបោធម្មជាតិណាភ្នំប្រាំប្រាសាទស្នាដៃដូនតាបុព្វបុរសខ្មែរខំខែរក្សាទុកជូនខែមរាំងក្មេងជុំលន់ក្រោយ30ឆ្នាំកន្លងមកទុកតបអត់លះរៀងចំការត្រែងកាំងគោមរីងរយ30ឆ្នាំកន្លងមកទុកតបអត់លះរៀងចំការត្រែងកាំងគោមរីងរយផលិតមិនបានជីសាំងឡើងថ្លៃអ្នកដឹកនាំមិនខ្ចីរវល់អើពើកោពីកោកោះប្រោះបែងត្រឡៅជើភ្នេះភ្នំភ្នៅលៀងនួនឆាំឆាអូគីកោកោះត្រកបែងត្រឡៅជើភ្នេះភ្នំភ្នៅលៀងនួនឆាំឆាចាក់ឈើក្រំបេងអង្គពីកម្ពុជាគេពីដូនតារលាយអស់ហើយបងទុនលេតាប់មេកំបោផលត្រីអង្គគ្មានតលអ្វីខ្មែរសែនវេទនីបងទុនលេតាប់មេកំបោផលត្រីអង្គគ្មានតលអ្វីខ្មែរសែនវេទនីអូនបែកពីម្ដាយឆ្ងាយពីគ្រួសារកំពុងផ្ដាច់ការពុករួយព្រៃផ្សៃតើរួមម្ដេចបានក្មេងជុំនន់ក្រោយអរគុណខ្មែរអើយក្រោកឈរគ្រប់គ្នាតើរួមម្ដេចបានក្មេងជុំនន់ក្រោយអរគុណខ្មែរអើយក្រោកឈរគ្រប់គ្នាបាក់កងព្រោះជាតិនេះដឹកនាំនីវិយាក
កម្ពុជារុងរឿងរៀងរហូតកម្ពុជាសម្បូរធម្មជាតិភ្នំប្រាំងប្រាសាទស្នាដៃកូនតាកម្ពុជាសម្បូរធម្មជាតិភ្នំប្រាំងប្រាសាទស្នាដៃកូនតាបុព្វបុរសខ្មែរធម្មខែរក្សាទុកជូនខែមរាក្មេងជុំមាត់ក្រោយ30ឆ្នាំកន្លងមកទុកតោថ្ងៃអត់រហែរៀងចំការស្រែទាំងស្គមរីរយ30ឆ្នាំកន្លងមកទុកតោអត់រហែរៀងចំការស្រែទាំងស្គមរីរយផលគឺមិនបានជីសាំងឡើងថ្លៃអ្នកដឹកនាំមិនខ្ចីរវល់អើពើកូពីកូកោត្រកបែងត្រឡៅជើងនេះភ្នំភ្នៅនាងនួនឆាំឆាកូគីកូកោត្រកបែងត្រឡៅជើងនេះភ្នំភ្នៅនាងនួនឆាំឆាចាក់ជើងត្រមពេញអង្គពីកម្ពុជាគេពីដូនតារលាយអស់ហើយបងទុំលេបាបមេសំបោផលត្រីអង្គគ្មានតលអ្វីខ្មែរតែងវេទនាបងទុំលេបាបមេសំបោផលត្រីអង្គគ្មានតលអ្វីខ្មែរតែងវេទនាកូនបែកពីម្ដាយឆ្ងាយពីគ្រួសារต้องទុំស្ដាច់កាយពុករួយផ្លៃផ្កាយបងប្អូនប្រុសស្រីនៅនាយសមុទ្រចង់ស្ដាប់បំផុតពទ្យុខ្មែរប៉ុងហើយបងប្អូនប្រុសស្រីនៅនាយសមុទ្រចង់ស្ដាប់បំផុតពទ្យុខ្មែរប៉ុងព័ត៌មានថ្មីថ្មីស្អាតស្អំអត់ខ្ចង់ជ្រោតជ្រាបទាំងអង្គហើយតនហេតុការអាមេរិកឡងបិចតិចកំសម្លេងលឺស្ដំប្រទេសកាណាដាអាមេរិកឡងបិចតិចកំសម្លេងលឺស្ដំប្រទេសកាណាដាអាឡម៉ង់បារាំងជប៉ុនណា
រើសមុខដល់ជនរងគ្រោះបង្កង់បរិយកៃឡាអើយមីងពូឧបត្ថម្ភអត់រើសមុខដល់ជនរងគ្រោះបង្កង់បរិយកៃឡាវាគ្មានពិធីក៏បុកកលឹកគ្រប់គ្នាឧបត្ថម្ភមិនរៀដល់វិសុនឹងខ្មែរប៉ុងពួកយើងក្នុងស្រុកនឹងក្រៅស្រុកចាំដៃសម្រុកសម្រាប់យកជ័យពួកយើងក្នុងស្រុកនឹងក្រៅស្រុកចាំដៃសម្រុកសម្រាប់យកជ័យពួកយើងហើយយើងប្រជាធិបតេយ្យសងសង់គុំថ្មីស្នាដៃសាមគ្គីអស់លោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងកញ្ញាបានប្រកបដោយសិរីសួស្តីនិងសុភមង្គលគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មីនៅថ្ងៃស្អែកទៀត